สหัมปตัยปรมจีไอสลกาจลกวลព្រះសាស្តាលើកហត្ថថាសិង្ហរារីហើយពเพียงตุลทาสมกังรณาสดักตรงตรีมทบัตสัตอันตนตีตบปลภีบบาปไกรครั้งตนตั้งเปรียงทอជានិស័យបច្ច័យច្បាស់អីលើត្រង់បានត្រាស់ត្រេកអរណាស់ពុំកង់តើយសត្វខ្លះក្រាស់ដោយកាមពុំลอยไอลอยยอจบังหายดอยอำนาจព្រះមានបន់បើបានស្ដាប់ទេសនា
lăng lơ môn xóm bèng đó miên bần trùng ni môn trăng tê Som anumodaniya sampratthodesana Som anumodaniya Namo tassa bhagavato arahato sammasambuddhassa Namo tassa bhagavato arahato sammasambuddhassa Namo tassa bhagavato arahato sammasambuddhassa Namattho ratanatiyassa khnyom prakaruna som namaskā thvai bangkum chumpuh Kun kai tiang bay mien prakput prathwa nang prasang daoy sikdai kurup Nang daoy sikdai chrathla pungkupuh bumphat nok nong loong Khnyom prakaruna som namaskā thvai bangkum chumpuh Prakru chagatika vat ដូនត្រះថ្មបាំងព្រះគ្រូសោកស្ដាំឆ្វេងឯថ្វាយបង្គំព្រះអង្គគ្រូដែលនិមន្តមកពីខេត្តសៀមរាបវត្តប្រាសាទកោកចកណាស់មកសក្ការថ្វាយបង្គំព្រះអង្គគ្រូជាធម្មកតិកាចារទាំង3ព្រះអង្គមានព្រះអង្គផត្តបណ្ឌិតោភិនវិធីចៅអធិការវត្តប្រាសាទនាងខ្មៅព្រះអង្គសុវណ្ណធេរោផលសុវណ្ណគង់នៅវត្តទួលទំពុងនិងមនីរតនារាមហៅទួលទំពុងព្រះអង្គថាវរសីឡោចេនសុវណ្ណៈគ្រូសោកស្ដាំវត្តប្រសាទនាងខ្មៅអ្នកដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អានចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទាំងម្ចាស់កឋិនទាំងដើមកឋិនទាំងកណ្ដាលកឋិនទាំងកតុយកឋិនទាំងបរិវាររបស់កឋិនតចម្រើនពរទាំងអស់គ្នាតសម្រាប់ពញោមញោមពុទ្ធបរិស័ទចំណុះជើងវត្តដូនត្រឹកថ្មបាំងវែងពេកឈ្មោះនឹងចាំអត់អស់ទាំងខាងដើមសុវណ្ណគង្គារតនារាមវែងណាប្រហែលទុកដមមួយទុកបណ្ណាំងមួយអញ្ចឹងបុណ្យកឋិនទានថ្ងៃនេះនឹងដែលមានអ្នកផ្ដើមបុណ្យដូចមានឈ្មោះនៅទីនេះអស់មិនអស់ខ្លះរាប់តាមឈ្មោះនៅក្នុងត្រៃនិងលៀងហើយនឹងញោមដែលអញ្ជើញមកគឺមានអាត្មាមួយអាត្មាមួយរាប់មុនគេណាញោមណាបើអាត្មា
មនីបាឡោជួនកកដាអាត្មាហ្នឹងណាញោមណាហើយនឹងព្រះអង្គព្រះមហាផត្តបណ្ឌិតោភិនវុទ្ធីចៅអធិការវត្តប្រាសាទនាងខ្មៅជាអ្នកផ្ដើមបុណ្យដែរព្រះអង្គគ្រូបញ្ញាបតិបោពោពិសិដ្ឋអនុគុណខេត្តបៃលិននោះគឺក៏ជាអ្នកផ្ដើមបុណ្យដែរព្រះមហាសុវណ្ណធេរោផលសុវណ្ណគង់នៅវត្តទួលទំពងក៏អ្នកផ្ដើមបុណ្យដែរឧបាសិកាតូចសមឿនព្រមទាំងកូនចៅនិងម្ចាស់កុដិនៅខាងត្បូងនោះសិតតែម្ចាស់កុដិដែរតាមមើលឈ្មោះនៅទីនោះឧបាសករតលេងឧបាសិការតសខនព្រមទាំងកូនចៅលោកពេជ្រសឹមនិងអ្នកស្រីម៉ែនសវេនតាមពិតទៅនៅនោះដាក់ពេជ្រសាវេនតើតែពេជ្រក៏ត្រូវម៉ែនក៏ត្រូវណាញោមតើហ្នឹងហើយព្រមទាំងកូនចៅនិងញាតិមិត្តក៏នៅខាងសៀថុលវ៉ាស៊ីនតោនស្ទេតតើហើយឧបាសិកាខ្វាច់សែនឌីព្រមទាំងកូនចៅឧបាសិការតនាងព្រមទាំងកូនចៅឧបាសិកាជេងយ៉ានិកាព្រមទាំងកូនប្រុសខើសីហាឧបាសិកាចាន់នីព្រមទាំងកូនចៅលោកតូចសុខុមអ្នកស្រីតូចសើនសែព្រមទាំងកូនកូនបាសអៀងសុផលឧបាសិកាអៀងសមន្សៅសមន្តាព្រមទាំងកូនហើយមានកូនចៅទៀតតាព្រមទាំងកូនអ្នកដឹកនាំឧបាសិកាប៉ាន់សាវរិទ្ធព្រមទាំងកូនកូនឧបាសិកាតាំងកំឆេងព្រមទាំងកូនចៅឧបាសិកាតូចទូចឈុកព្រមទាំងកូនចៅតបាលោកសាន់វិរៈអ្នកស្រីសាន់បុផាបាសិកាដូចសុវណ្ណតញោមគិញខាវបើជើញមកតាំងពីអាមេរិកនិយាយអត់សូវច្បាស់ដូចគេអ្នកដតីខ្លះទេបើញោមនៅស្រុកតជាក់ហើយញោមទាំងអស់គ្នាណាញោមណារៀបរាប់ឈ្មោះមាននៅទីនេះក៏ដូចជាញាតិញោមខ្លះមិនមាននៅទីនេះប៉ុន្តែគាត់យកត្រៃលៀងមកក្រោយនេះអាត្មាអានតាមអ្វីដែលមានឈ្មោះនៅក្នុងទីនេះបានផ្ដើមធ្វើអង្គកឋិនទានសាមគ្គី1ដើម្បីនាំយកមកប្រគេនព្រះសង្ឃគង់ចាំព្រះវស្សាវត្តចុងដូនត្រាស់ថ្មបាំងឃុំតាសាញស្រុកសំឡូតខេត្តបាត់ដំបងតើគិតគ្នាដំបងជាមួយញោមថាសូត្រមន្តនៅវត្តបទុមបតីហ៎ហើយបានទាំងហែម្នេះដាក់ថ្ងៃដាក់អីហើយកំណត់ច្បាស់លាស់ហើយប៉ិនពិបាកកឋិននឹងវាច្រើនពេកនៅនោះអញ្ចឹងទៅក៏គិតថាមកសូត្រនេះទាំងអស់គ្នាញោមសហរដ្ឋអាមេរិកក៏ដូចញោមស្រុកខ្មែរយើងមកជុំគ្នា
តាមផ្លូវតាមអីហ្នឹងក៏មានទេសនាមានសោធអីមកឲ្យខាតដល់នេះទាំងអស់គ្នាក៏ដូចជាសប្បាយម្យ៉ាងតើឥឡូវបុណ្យកឋិននេះសំខាន់គឺនាំយកមកប្រគេនព្រះសង្ឃចាំវស្សា3ខែនៅវត្តនេះចំនួន7ព្រះអង្គហើយបើតាមភាពជាក់ស្ដែងចំពោះទីអារាមនេះតែម្ដងសំបីតែព្រះវិហារហ្នឹងគឺអត់មានទេមានតែកូនសាឡុងតូចមួយបើសាលាឆាន់កំពុងតែចាក់សសរមិនទាន់បានអង្គុយឆាន់កើតទេតែបើចង់អង្គុយឆាន់ស្អែកអង្គុយឆាន់ហ្នឹងក៏បានទុកឲ្យព្រះអង្គភិនវិធីទៅអាត្មាអត់អីក៏បានដែរនៅសាលាឆាន់ចាស់នេះក៏បានអីដែរតែធ្វើឡើងសសរប៉ុន្តែមិនទាន់ហើយហើយបើពឹងទៅលើគាត់ទៅបែបបានមួយបើដែលដឹកនាំកសាងដោយញោមឧបាសិកាតូចសមឿនញោមនិងញោមទាំងអស់តាមមើលឈ្មោះនៅទីនោះអញ្ជើញមកនេះបើចំនួនធំតែខ្លះមិនបានមកទេហើយដែលនឹកឃើញផ្ដើមចេញឲ្យទៅជាកត់នឹងតែម្ដងដែលដឹកនាំគំនិតមុនគេតាមដែលនិយាយប្រាប់អាត្មាថាកើតចេញអំពីបងឧបាសកអៀងសុផលបងស្រីឧបាសិកាអៀងសៅសមន្តាក៏ថាមកធ្វើចការនឹងឃើញលោកអណិតលោកប្រមងលោកអូនមើលទៅដូចអណិតលោកគិតទៅធ្វើកត់ប្រគេនលោកហើយកត់ហើយក៏នឹកឃើញតែចាំថ្ងៃណាយើងធ្វើកឋិនទាំងអស់គ្នាយកមកប្រគេនតែវាអត់មានបានញោមក៏ថាកំណត់ថ្ងៃនោះឆ្នាំនឹងហើយនិយាយជាមួយអាត្មាថាប្រហែលជាបានតែឆ្នាំនឹងទេឆ្នាំក្រោយមិនបានមកទេប្រហែលជាមកមិនរួចប៉ិនបែបអីទេបើឆ្នាំក្រោយមកទៀតបានមិនមែនយើងបិទត្រឹមហ្នឹងទេណាញោមបើឆ្នាំក្រោយមកទៀតបានឥឡូវចំបងសំខាន់កឋិនហើយធម្មកថា4អង្គបើ1អង្គ1ម៉ោង4ម៉ោងបានចប់ហើយ4ម៉ោងកុនក៏មានបាសក៏មានស្រុកនេះហើយដល់តែអ្នកដែលអញ្ជើញមកគាត់ត្រូវទៅសម្រាននៅឯខេត្តបាត់ដំបងវិញអញ្ចឹងទៅបែបមិនបានយូរទេ1អង្គតា5នាទី10នាទីអីទៅទេ10នាទីដូចខ្លីពេកបើអញ្ចឹង1អង្គ5នាទីអីទៅរៀងវែងបន្តិចបើស្មានមិនប្រកបទេមិនកំណត់ទេនៅលើលោកអ្នកយល់ខ្លួនលោកម៉ោងប្រហែលក៏បានដែរព្រោះអត់ប្រញាប់ទៅណាទេអាត្មាសឹងនៅនេះបើសឹងនៅនេះនេះញោមឯងប្រញាប់ឯងញោមសវេនញោមប្រុសញោមថៅអាត្មានោះលើលោកតាំងថ្ងៃបើអញ្ចឹងត្រូវត្រឡប់ទៅវិញឥឡូវនេះរៀបរាប់នាមញាតិញោមស្គាល់សិននិងនិមន្តព្រះអង្គសម្ដែងតែម្ដងព្រះអង្គនៅខាងនោះអាត្មាមិនវិញដឹងលេចកើតទេតែងល់ខាងនោះព្រោះមកនេះកាំងកើតទៅជាខាងជើងអស់អញ្ចឹងនេះព្រះអង្គខាងនោះចង់បញ្ចប់នោះខាងស្ដាំដៃអាត្មាពនាមថាវរៈសីឡោចេនសវណ្ណៈគង់នៅឯវត្តប្រសាទនាងខ្មៅជាគ្រូសោតស្ដាំព្រះអង្គខាងនេះនៅចិត្តអាត្មា
ជីវរក្រហមស្អាតមានបណេតដល់4បើបនាមសវណ្ណធេរោថុលសវណ្ណគង់នៅវត្តទួលទំពុងរាជធានីភ្នំពេញរំលងអាត្មាចោលទៅព្រះអង្គខាងនេះខាងនេះក៏មិនដឹងលេចកើតដែរប៉ិនខាងឆ្វេងអាត្មាខាងនេះគឺបនាមផាត់តៈបណ្ឌិតោភិនវុធីចៅអធិការវត្តប្រាសាទនាងខ្មៅនៅខាងនេះបើអាត្មានេះគឺមិនបាច់រៀបរាប់ទេអ្នកសួរសួរនេះគឺនឹកឃើញអ្វីសួរនឹងថ្មងឥឡូវសួរដេញពីខាងនោះមកមុនមកចាប់ខាងនេះព្រោះយើងស្គាល់ទិសយើងនិយាយខាងនោះហើយខាងនេះអញ្ចឹងរាប់ដេញពីនោះមុនចាប់ឯនេះឥឡូវជាកិច្ចការខាងដើមសមរតនានិមន្តប្រគន់ម្ចាស់ថាវរៈសីឡោចេនសវណ្ណៈរៀបរាប់ដំណើរដើមតងពីកឋិនបន្តិចហេតុអីបានកឋិននេះមាននៅក្នុងពុទ្ធសាសនាធ្វើឲ្យពុទ្ធបរិស័ទកើតការជ្រះថ្លាអញ្ជើញមកតាំងពីសហរដ្ឋអាមេរិកដល់អញ្ជើញមកតាំងពីនៅស្រុកខ្មែរឆ្ងាយឆ្ងាយមកដល់ទីនេះគិតគូរពីរឿងកឋិនម្លេះតើដើមតងដំណើរសាច់រឿងរបស់កឋិនមានដំណើរសាច់រឿងយ៉ាងដូចម្តេចខ្លះដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងសមរតនានិមន្តសូមអនុមោទនាណេមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈនេមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈនេមោតសៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធសៈនមត្ថោរតនតយសៈខ្ញុំប្រកាសរណាម្ចាស់សូមលំអត់លំអោនកាយវាចាចិត្តគោរពដមាសកាចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ជ្រាលជ្រៅពងពោះសូមគោរពដមាសកាថ្វាយបង្គំចំពោះព្រះអង្គគ្រូចារិកាព្រះអង្គគ្រូសោតស្ដាំឆ្វេងគ្រប់ព្រះអង្គដែលគង់នៅក្នុងទីអារាមវត្តនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមគោរពនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូធម្មកតិកាចារ្យទាំង3ព្រះអង្គដែលមានព្រះវត្តមានគង់នៅលើក្រែធម្មេសនៈក្នុងនោះមានព្រះអង្គគ្រូមនីបាឡោជួនកកដាជាប្រធានដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ជ្រាលជ្រៅពងពោះសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទម្ចាស់ដើមទៀនប្រធានដើមកឋិនញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដែលនៅចំណោះជើងវត្តនេះដោយសេចក្តីគោរពរាប់អានអំពីធម៌ភាពភន្តេធរៈបពិត្រព្រះមហាថេរដ៏ចម្រើនសាធវោអលោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបបន្តបន្តជាប់សេចក្តីនៃការប្រពុតធ្វើបាត់ដមាសកាដល់សង្ខេបបាត់បែបផ្ទៃមកប៉ុណ្ណេះនេះក៏បានឱកាសដល់សំគូសម្រាប់ខ្ញុំប្រកាសរណាអាត្មានឹងចូលរួមដើម្បីសម្ដែងពធទេសនាហើយសូមចម្រើនពរនិងប្រគេនចំពោះកូនចាស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបតកាសម្ដែងពធទេសនានេះតាមពិតទៅខ្ញុំបកណាអាត្មាភាពនេះវាអត់បានដឹងតំណឹងជាមុនទេ
តានិមន្តមកនេះមកចូលរួមកឋិនទានហើយជាមួយព្រះអង្គគ្រូមនីបាឡោជួនកកដាជាមួយព្រះអង្គគ្រូចារិកាភតៈបណ្ឌិតោភិនវុធីនិងជាមួយញាតិញោមពុទ្ធបរិស័ទតាឡានិមន្តចូលរួមក្នុងកឋិនទានវិច័យដន់អីអវត្តមានព្រះអង្គមួយអង្គធម្មកតិកាអាចារ្យតាល3នៅឯវត្តកិរីសម្រិទ្ធខេត្តបៃលិនឯណោះព្រះបងមហាពោវិសិទ្ធហើយអញ្ចឹងក៏បានទាញដាក់ទៀកអាត្មានេះចូលក្រេទៅបានចូលរួមមកសម្ដែងពធជំនួសព្រះអង្គព្រះមហាថែពោវិសិទ្ធអញ្ចឹងសូមអព្ជាស្រ័យអភ័យទោសចំពោះប្រកូនចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដោយសេចក្តីអនុគ្រោះនៅក្នុងវេលាឱកាសនេះគឺបានឱកាសដល់ខ្ញុំបកណាអាត្មានឹងសម្ដែងរៀបរាប់អំពីកឋិនព្រះមហាថៃគ្រូព្រះអង្គបានសួរបញ្ជាក់មកថាហេតុអីបានជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបនឹងជ្រះថ្លាធ្វើកឋិននេះញាតិញោមភ្នាក់ច្រើនជើញមកអំពីសហរដ្ឋអាមេរិកទៅតាមរដ្ឋផ្សេងផ្សេងបាទដល់រដូវកាលនៃកឋិនទានឹងអញ្ជើញមកដើម្បីធ្វើកឋិនហើយចោះហេតុអីបានជាញាតិញោមពុទ្ធបរិស័ទកើតនៅសេចក្តីជ្រះថ្លាថាបុណ្យកឋិនទាននេះគឺជាទានមួយដែលមានតែក្នុងពុទ្ធសាសនាសាសនាដតីអត់មានសាសនាណាធ្វើកឋិនទានដូចយើងទេសាសនាយេស៊ូវសាសនាតាវសាសនាអ៊ីស្លាមអីក៏អត់មានគេធ្វើកឋិនដូចជាយើងនេះដែរអញ្ចឹងហ៎ញាតិញោមពុទ្ធបរិស័ទធ្វើកឋិននេះព្រោះជាទាននៅក្នុងពុទ្ធសាសនាហើយក៏ជាទានដែលកើតចេញមកអំពីពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងដែលព្រះអង្គសម្ដែងអនុគ្រោះចំពោះភិក្ខុ30ព្រះអង្គភិក្ខុទាំងឡាយ30ព្រះអង្គនឹងឯងនិមន្តមកអំពីទីក្រុងសាកេតមានគោលបំណងដើម្បីថ្វាយបង្គំព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពនបណ្ដាលឡាពេលលោកនិមន្តមកវិច័យដនអីកាលវេលាក្នុងការដែលបវរណាចូលចាំព្រះវស្សាក៏ដល់ពេលចឹងលោកទាំង30ព្រះអង្គផតតភិក្ខុទាំង30ព្រះអង្គនឹងមិនអាចនិមន្តមកដល់វត្តចេតពនក៏នាំគ្នាបវរណាចាំព្រះវស្សាហើយនៅនឹងទីក្រុងសាកេតណាហ្នឹងហើយបវរណាចាំវស្សានៅក្នុងទីនោះទៅហើយដល់ទៅបវរណាចាំវស្សាកាលកំណត់បានគ្រប់ពេល3ខែហើយក៏បវរណាចេញព្រះវស្សាមកជួបចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ដល់ឡើយមកជួបពុទ្ធជាម្ចាស់នៃយើងព្រះអង្គបានត្រាស់សួរមនាលភិក្ខុទាំងឡាយតើការចាំព្រះវស្សានៅនាទីក្រុងសាកេតនឹងឯងមានសេចក្តីសុខឬក៏សេចក្តីទុក្ខយ៉ាងណាពូភិក្ខុទាំងឡាយក៏ក្រាបបង្គំទូលចំពោះព្រះសម្មាសម្ពុទ្ធផានទេភគវាបពិតព្រះអង្គដល់ចម្រើនការចាំព្រះវស្សានៅទីនោះសុខទុក្ខ
ការដែលបានទទួលចង្ហាន់បិណ្ឌបាត7ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបដែលមានសទ្ធាជ្រះថ្លាបូជានទាននឹងគឺអាចប្រព្រឹត្តទៅបានប៉ុន្តែអ្វីដែលសំខាន់ជាទីបំផុតនោះគឺសេចក្តីຕົកលំបាកសម្រាប់ខ្ញុំព្រះអង្គទាំងឡាយ30ព្រះអង្គនេះគឺលំបាកក្នុងការដែលធ្វើដំណើរចេញអំពីទីដុំមកកាន់ទីនេះដោយសាររដូវកាលនេះគឺជារដូវកាលនៃការដែលទឹកភ្លៀងធ្លាក់ជោកជាំអញ្ចឹងខ្ញុំព្រះអង្គត្រូវមានសេចក្តីលំបាកក្នុងគណៈពេលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងព្រះអង្គក៏បានប្រមាលមើលនៅចរិយាវត្តការប្រព្រឹត្តរបស់ពុទ្ធពីមុនមកព្រះអង្គឃើញតាមធម្មតាពុទ្ធទាំងឡាយតែងតែអនុគ្រោះចំពោះព្រះភិក្ខុសង្ឃដែលបានទទួលចូលចាំព្រះវស្សារួចហើយបវារណាចេញព្រះវស្សាវិញនោះព្រះអង្គអនុញ្ញាតឲ្យមានការទទួលក្រាលក្រងនៅកឋិនដល់ឲ្យព្រះអង្គពិចារណាឃើញសេចក្តីដូច្នោះតើព្រះអង្គប្រកាសប្រជុំចំពោះភិក្ខុទាំងឡាយហើយព្រះអង្គត្រាស់ថាអនុជានាមិភិក្ខវេវសង្ឃវុទ្ធានង កថានង អដ្ឋរិតង អត្តតកថានទាននង វោភិក្ខវេបញ្ចកបិសន្តិព្រះអង្គត្រាស់ថាមនីភិក្ខុតថាគតអនុញ្ញាតឲ្យអ្នកទាំងឡាយដែលបានចូលចាំព្រះវស្សារួចហើយទទួលក្រាលក្រងនៅកថានមនីភិក្ខុភិក្ខុអង្គណាដែលបានទទួលក្រាលក្រងនិងអនុមោទនានៅកថាននោះហើយភិក្ខុអង្គនោះរមែងបាននៅអានិសន្តឡាយ5យ៉ាងមានអនាមន្តចារោអសមាទានចារោគណៈភូចនាំងយាវតតជ័យវរង្គយោចតតជ័យវរុបាតោសោនេសាំងពវិសតិការដែលញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបជ្រះថ្លាក្នុងការធ្វើកឋិនទាននឹងព្រះពុទ្ធតម្រាស់របស់ព្រះសម្មាសម្ពុទ្ធប៉ុណ្ណឹងព្រះអង្គត្រាស់ថាភិក្ខុទាំងឡាយដែលបានចាំព្រះវស្សារួចហើយតថាគតអនុញ្ញាតឲ្យទទួលក្រាលក្រងនៅកឋិននៃភិក្ខុណាដែលបានទទួលក្រាលក្រងនៅកឋិនភិក្ខុសង្ឃអង្គនោះរមែងបានអានិសង្ឃទាំងឡាយ5យ៉ាងនេះគឺជាដំណើរដើមហេតុតាក់ទងនៅក្នុងការប្រព្រឹត្តធ្វើនៅពិធីបុណ្យកឋិនទានចឹងខ្ញុំបកណាអាត្មាមិនបានសម្ដែងវែងឆ្ងាយទេសូមចូលរួមដោយសេចក្តីសង្ខេបប៉ុណ្ណេះសូមប្រគេនព្រះមហាថែព្រះអង្គនិមន្តជ្រាបចែកជូនញាតិញោមដើម្បីបានជាចំណែកនៃបញ្ញាគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាសាធុសាធុសាធុគណៈជ្រាបញាតិញោមញាតិញោមអើយអើញាតិញោមជ្រាបដែរជ្រាបហើយជ្រាបថាម៉េចវិញជ្រាបពីដំណើរដើមតសាច់រឿងកឋិនហ្នឹងណាញាតិញោមខាងនេះជ្រាបហើយណាតើហ្នឹងហើយបាច់សួរទៀតទេជ្រាបហើយតើប៉ិនច្បាស់ច្បាស់មិនដឹងទេតើជ្រាបហើយតើជ្រាបហើយអញ្ចឹងអាស្រ័យស្ដាប់សាច់រឿងហ្នឹងទៅដោយសារពិខុសង្ឃហ្នឹងពិបាកចេញព្រះវស្សាហើយលោកទៅទឹកជោគជ័យវោអស់តើត្រូវចេញអំពីទីក្រុងសាកេតមកសម្ដៅវត្តចេតពុននៅក្នុងបិដកលេខ8ញាតិញោមបើមកដល់វត្តចេតពុនបានព្រះអង្គសួរភិក្ខុទាំងឡាយយ៉ាងម៉េចទៅការចាំវស្សាហ្នឹងបើពិតព្រះអង្គមិនស្រួលទេបបាក់ដោយតែព្រះអង្គឃើញស្រាប់ហើយទៅទឹកជ័យវោ
ការបដិបត្តិក្នុងសាសនានេះក៏ពិបាកមិនជារឿងស្រួលទេកថាចាំភាសានេះមិនស្រួលទេបានព្រះអង្គទ្រង់ពិចារណាទៅលើពុទ្ធមុនមុនអនុញ្ញាតកថាបានព្រះអង្គទ្រង់អនុញ្ញាតដោយព្រះអស់របស់ព្រះអង្គផ្ទាល់ថាកថាទានហ្នឹងគឺត្រូវមានដល់ភិក្ខុទាំងឡាយអញ្ចឹងបានព្រះអង្គអនុញ្ញាតព្រោះលោកសង្ឃដែលចាំភាសា3ខែពិបាកណាស់ពិបាកណាស់គ្មានជីវរទៅទឹកភ្លៀងផងឥឡូវនេះថាយើងរៀងសបោដោយនៅវត្តយើងនេះបើប្រសង់តា7អង្គឯងឥឡូវត្រៃលៀងនឹងច្រើនណាស់តើច្រើនណាស់បើដូចសម័យមុនហ្នឹងពិបាកត្រូវស្វែងរកខ្លួនឯងដេកខ្លួនឯងកាត់ខ្លួនឯងធ្វើខ្លួនឯងជលក់លាក់ខ្លួនឯងតែឥឡូវនេះស្រួលតើស្រួលណាស់បានប្រសង់ក៏ស្រួលប្រើញាតញោមក៏ស្រួលធ្វើឥឡូវអត់ដេខ្លួនឯងទេតែងតែមកស្រួលតើស្រួលមកចប់ប្រសងក៏ដើមប៉ុនជាមួយញោមញោមក៏ដើមប៉ុនជាមួយលោកហែមកជួយលោកប្រគេនលោកចាំភាសានៅទីនេះតើហើយដើមប៉ុនហ្នឹងលើក្រែទេសនាហ្នឹងដើមនោះអស់តាមពិតហ្នឹងមិនគួរទេយើងដើមប៉ុនអញ្ចឹងប៉ិនសនំពោញោមទៅហើយបាទតាពិតត្រូវមុនលោកនេនឲ្យទេសវិញបានត្រូវលោកនេននៅវត្តហ្នឹងដែរជូនអាត្មាគ្រប់អង្គទៅស្រង់ទឹកភ័យខ្លាចអត់ទឹកស្រង់យោម៉ាយលោកតាទៅភ័យអីលោកគ្រូទឹកមកកណោស្មានតែនៅឯណាខំដើរទៅបន្ទប់ហេមែនទេទៅមើលយោម៉ាយនោះស្ទឹងប្រប៉ណ្ណាណៃនោះហើយងាយអីទៅបានស្ទឹងម្លេះយោហែលពេញស្ទឹងខ្មាស់បសក់បងងាយបានហែលណាស់ញោមតើអត់ដែលបានមកផងអញ្ចឹងដើមប៉ុនក៏ត្រូវទេសនាព្រះអង្គជេនសវណ្ណៈនឹងក៏ដើមប៉ុនព្រះអង្គមិញនឹងដើមប៉ុនដែរណាព្រះអង្គដែលឲ្យញោមបូជាបឋមសច្ចៈធានកោ40ភាតើដើមប៉ុនដែរណាតែនៅលោកបានអបោកបាក់អញ្ចឹងទេលោកមិនទេសទេឥឡូវញោមស្ដាប់រឿងសាច់រឿងហ្នឹងដឹងហើយថាដោយសារលោកបបាអញ្ចឹងធ្វើកឋិនគឺដើម្បីអនុគ្រោះភិក្ខុសង្ឃយល់ទេញោមយល់នៅយល់នៅយល់ហើយអញ្ចឹងធ្វើកឋិនដើម្បីអនុគ្រោះភិក្ខុសង្ឃបើគេសួរធ្វើកឋិនធ្វើអីអនុគ្រោះភិក្ខុសង្ឃចាំភាសាយល់យល់ញោមយល់ហើយអណងអោឆាប់យល់យើងបានឆាប់ចប់ឥឡូវសូមនិមន្តប្រគល់ចាស់ព្រះអង្គសវណ្ណធេរោផលសវណ្ណកណែនិមន្តតាមអ្វីដែលលោកម្ចាស់ចង់សំដែងចង់សំដែងពីអីសំដែងពីនឹងទៅដើម្បីបានជាប្រយោជន៍ធម្មទានជូនញាតិញោមស្ដាប់ទាំងអស់គ្នាតាមបតីណាសម្រិទ្ធនានិមន្តសូមអនុមោទនីនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សខ្ញុំបករណាសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លា
សូមនមស្ការចំពោះព្រះអង្គគ្រូទាំង3ព្រះអង្គដែលមានប្រវត្តិមាននៅលើក្រែធម្មាសនៈដោយសេចក្តីគោរពកោតក្រែងនមស្ការចំពោះបច្ច័យអធិការបដិពគុណព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងឡាយទាំងក្នុងនិងក្រៅប្រទេសដែលបានមកជួបជុំនៅក្នុងវត្តអីវត្តអីខ្ញុំវត្តស្អីគេត្រាក់អីដូនត្រាក់ដូនត្រាក់ថ្មបាំងថ្មបាំងថ្មបាក់មកបាំងឃើញបាក់អស់ហើយបាទនឹងហើយបានចូលរួមសំដែងពធព្រះអង្គគ្រូថាសំដែងអីសំដែងទៅនឹងសំដែងពីអីទេអញ្ចឹងនឹងហើយញាតិញោមបានឱកាសសំដែងនេះក៏មិនដឹងថាសំដែងអីដែរពីព្រោះថាចេះនឹងវាតិចពេកដល់ចេះតិចពេកមិនដឹងថារធរឯណាមកសំដែងញាតិញោមស្ដាប់ទេអញ្ចឹងទ្រាំស្ដាប់ទៅធ្វើម៉េចធម្មកថាទើបតែចេះថ្មីខ្ញុំណាបងខ្សោយហ្នឹងចង់ដឹងអត់មិនបានខ្សោយឈឺកថ្ងៃមិញហ្នឹងល្ងាចមិញអត់បានមកសូត្រមន្តទេកូននេនាំទៅហែលទឹកនាំទៅហែលទឹកកូននេតូចតូចចេះហែលអាត្មាមានចេះហែលហើយណាអត់ចេះហែលបាទថ្ងៃនេះដោយឃើញញាតិញោមហ្នឹងមកពីក្រៅទាំងក្នុងក្រៅស្រុកទាំងអស់ហ្នឹងកាត់សេចក្តីលំបាកទុកលំបាកទាំងឡាយហ្នឹងឆ្លងកាត់ដើម្បីបន់ដើម្បីកុសលពីព្រោះថាឆ្លាញ់បន់ឆ្លាញ់កុសលទទួលស្គាល់នៅទង្វើល្អបោះបងចោលនៅអំពើអាក្រក់ទាំងឡាយញាតិញោមស្រឡាញ់ខ្លួនឯងហ៎ស្រឡាញ់អត់ខ្លាំងអត់ស្រឡាញ់កូនអត់ស្រឡាញ់ប្តីប្រពន្ធអត់ស្រឡាញ់ទ្រព្យសម្បត្តិអត់ស្រឡាញ់អត់ស្រឡាញ់ឲ្យខ្លាំងតិចមើលមនុស្សយើងកើតមកតែងតែមាននៅសេចក្តីស្រឡាញ់សេចក្តីពេញចិត្តហើយនឹងមានការស្អប់គ្រប់រូបញាតិញោមមានការស្រឡាញ់ប្រពន្ធកូនស្រឡាញ់ទ្រព្យសម្បត្តិស្រឡាញ់សត្វញាតិនិងស្រឡាញ់អំពើល្អស្រឡាញ់បុណ្យកុសលប៉ុន្តែមានសទ្ធិមួយញាតិញោមលើករឿងសទ្ធិមួយមកសម្ដែងញាតិញោមស្ដាប់ដើម្បីពិចារណាលោកសទ្ធិមួយហ្នឹងគាត់ស្រឡាញ់ខ្លួនឯងខ្លាំងណាស់គាត់ស្រឡាញ់ទ្រព្យសម្បត្តិខ្លាំងគាត់ស្រឡាញ់សាច់ញាតិគាត់ខ្លាំងរហូតដល់គាត់មានសេចក្តីស្នេហាខ្លាំងពេកគាត់ស្រឡាញ់មនុស្សស្រីដល់ទៅ4នាក់យកធ្វើប្រពន្ធគាត់មានប្រពន្ធ4នាក់ហើយ4នាក់ហ្នឹងនៅផ្ទះជាមួយគ្នាប្រពន្ធទី1មកបន្ទប់ទៅប្រពន្ធទី2មកបន្ទប់ទៅប្រពន្ធទី3មកបន្ទប់ទៅប្រពន្ធទី4មកបន្ទប់ទៅចញ្ញាតញោមស្រីស្រីបើព្រះស្វាមីញោមធ្វើអញ្ចឹងនៅជាមួយអត់នៅអត់ប្រកាសជាបោចសក់ណា
គាត់ជាបុយសាលោកសទ្ធិនឹងគាត់មានប្រពន្ធ4នាក់ប្រពន្ធទី1ទី2ទី3និងទី4ឥឡូវសួរញាតិញោមមើលតើប្រពន្ធទាំង4នាក់ហ្នឹងតើលោកសទ្ធិឆ្លាញ់ប្រពន្ធទីប្រមាណជាងគេញាតិញោមប្រពន្ធ4នាក់តើគាត់ឆ្លាញ់ប្រពន្ធទីប៉ុន្មានជាងគេទី4ណាទី4អត់មែនអត់អ្នកណាថាទី1មកញោមញោមថាទី1អុយច្រើនម៉េចបើឆ្លាញ់ទី1ច្រើនជាងគេវាមិនដែលមានទី2មែនអត់ហើយបើឆ្លាញ់ទី2ខ្លាំងមិនក៏មានទី3មែនទេហើយបើឆ្លាញ់ទី3ខ្លាំងមិនក៏មានអ្នកទី4ទៀតអញ្ចឹងគាត់ឆ្លាញ់អ្នកណាជាងគេទី4ឆ្លាញ់ខ្លាំងណាស់ថ្ងៃមួយលោកសេដ្ឋីនឹងគាត់មានទ្រព្យសម្បត្តិច្រើនគាត់មានក្រុមគ្រួសារគាត់មានសាច់ញាតិមានគ្រឿងអលង្ការទាំងឡាយច្រើនប៉ុន្តែថ្ងៃមួយគាត់ធ្លាក់ខ្លួនឈឺជាទម្ងន់ដល់ទៅពេលឈឺអញ្ចឹងគាត់ជួលពេទ្យល្បីដុកទ័រល្បីគ្រូពេទ្យល្បីទាំងឡាយគ្រប់ទិសទីមកឲ្យតែគេឮគ្រូល្បីនៅឯណាពេទ្យល្បីនៅណាគាត់អញ្ជើញពេទ្យទាំងអស់នោះមកព្យាបាលជំងឺគាត់មានទាំងពេទ្យទេវតាមកទៀតប៉ិនព្យាបាលទៅអត់ជាជំងឺនឹងអត់ជាពីព្រោះថាមនុស្សទោះបីជាមានលុយកាក់ច្រើនប៉ុន្តែมันអាចទិញអាយុជីវិតមកឲ្យរស់នៅជាអមតៈបានព្យាបាលជំងឺមិនជាអញ្ចឹងហើយដុកទ័រទាំងឡាយគ្រូពេទ្យទាំងឡាយគេប្រាប់លោកសទ្ធិឥឡូវនេះខ្ញុំលែងមានវិធីសាស្ត្រដើម្បីព្យាបាលលោកទៀតហើយឥឡូវទ្រាំទៅតាមកម្មផលរបស់លោកថ្ងៃណាថ្ងៃនោះទៅអីចឹងជីវិតលោកមិននៅយូរប៉ុន្មានទេលោកសទ្ធិនឹងដឹងខ្លួនទៅទៀតនឹងស្លាប់ចិត្តនឹងស្លាប់ជំងឺព្យាបាលមិនបានគាត់ហៅប្រពន្ធមកសួរចាំមើលប្រពន្ធណាស្មោះជាងគេគិតក្នុងចិត្តទៅណាប្រពន្ធអញទាំង4ហ្នឹងតើប្រពន្ធមួយណាដែលស្មោះនឹងខ្លួនអញខ្លាំងជាងគេណោះគាត់ហៅប្រពន្ធទី4មកមុនគេប្រពន្ធដែលគាត់ស្រឡាញ់ជាងគេក្រោយហ្នឹងដែលស្រឡាញ់ខ្លាំងណាស់គាត់ហៅមកអូនណាឥឡូវនេះបងមានជំងឺគ្រូពេទ្យទាំងឡាយថាបងរស់មិនបានយូរទេប្រសិនបើថ្ងៃណាមួយទៅបងស្លាប់ចោលអូនតើអូនស្ដាយបងដែលអត់ពេលដែលបងស្លាប់ទៅតើអូនព្រមស្លាប់ជាមួយបងទេញាតិញោមពេលដែលបងស្លាប់ទៅតើអូនព្រមស្លាប់ជាមួយបងទេព្រមទេសត្វតអ្នកមិនស្មោះញោមប្រោះលឺអត់សត្វតអ្នកអត់ស្មោះប្រពន្ធទី4ដល់គាត់ឆ្លើយថាម៉េចទេញាតិញោមបបពិតលោកប្តីជាទីស្រឡាញ់អូនពិតជាស្រឡាញ់បងក៏ពិតមែនអូនស្រឡាញ់បងខ្លាំងណាស់ក៏ប៉ុន្តែបើបងស្លាប់ទៅអូនមិនទៅតាមបងទេ
បងឯងស្លាប់ស្លាប់តឯងទៅស្លាប់តឯងទៅខ្ញុំមកស្លាប់ជាមួយទេលោកប្តីហ្នឹងអោណប្រពន្ធទី4អញស្រឡាញ់ណាស់ពេញចិត្តណាស់ឥឡូវពីបងឯងងាប់ទៅមិនតាមឯងប្រពន្ធទី4ចាញ់ផុតហៅប្រពន្ធទី3ចូលអូនណាឥឡូវនេះណាបងមិនរស់យូរទៀតទេអូនប្រសិនបើថ្ងៃណាមួយបងស្លាប់ទៅតើអូនព្រមស្លាប់តាមបងទេនៅពេលដែលបងស្លាប់ទៅតើអូនយកប្តីទៀតដែរអត់ញាតញោមពេលដែលបងស្លាប់ទៅតើអូនយកប្តីទៀតដែរអត់យកអត់យកអត់ No មិនដែរញោមប្រុសប្រុសហើយហើយណាបបប៉ិតលោកប្តីជាទីស្រឡាញ់អូនស្រឡាញ់បងមិនតិចទេស្រឡាញ់ខ្លាំងណាស់ស្រឡាញ់យកតែមែនតែនណាបងក៏ប៉ុន្តែបើបងស្លាប់ទៅអូនមិនអាចស្លាប់ទៅជាមួយបងទេប្រសិនបើបងស្លាប់ទៅហេតុអីបានជាបងដាច់ចិត្តស្លាប់ចោលអូនដូច្នេះប្រសិនបើបងស្លាប់ទៅអូនមិនអាចរស់នៅម្នាក់ឯងបានទេញាតញោមបើបងស្លាប់ទៅអូនមិនអាចរស់នៅម្នាក់ឯងបានទេមានន័យថាម៉េចបើបងស្លាប់ទៅអូនមិនអាចរស់នៅម្នាក់ឯងបានទេអូននឹងយកប្តីថ្មីហើយអីនោះលឺអញ្ចឹងអាពងទៅឈឺផងតេតេទៅថែមទៀតទៅណាខ្សោយតិចទៀតទៅណាស់ហើយអូនចាញ់ចុះប្រពន្ធទី2ចូលមកប្រពន្ធទី2ចូលមកមួយទៀតអូនសំឡាញ់អូនស្រឡាញ់បងទេស្រឡាញ់ចុះអូនស្រឡាញ់ខ្លាំងដែរល្អអត់បងហើយនៅលើលោកនេះសេចក្តីស្នេហាដែលអូនមានចំពោះបងវាខ្លាំងពុនពេកប្រមាណណាស់យើងហៅថាទឹកជ្រោះដែលធ្លាក់អំពីកំពូលភ្នំវែងអនឡាយសែនឆ្ងាយទៅមិនអាចរាប់បានតែសេចក្តីស្នេហាដែលអូនមានចំពោះបងវែងអនឡាយជាងទឹកជ្រោះនោះទៅទៀតប្តីហ្នឹងគេអអតិចគាត់នឹងផែជាស្មោះអញអអហើយណាអូនណាប្រសិនបើបងស្លាប់ទៅតើអូនព្រមទៅតាមបងទេប្រសិនបើបងស្លាប់ទៅតើអូនគិតយ៉ាងម៉េចលោកប្តីអូនពិតជាស្រឡាញ់បងខ្លាំងមែនណាក៏ប៉ុន្តែប្រសិនបើបងស្លាប់ទៅកុំមកយកអូនអីបើបងស្លាប់ទៅបងទៅឲ្យបានសុខចុះកុំមកលេងអូនណាអូនមិនអាចទៅតាមបងទេប៉ុន្តែចាំអូនទិញក្តាមមឈូសហែបងទៅដុតមិនដែរញាតញោមអូនស្រឡាញ់បងក៏ពិតមែនក៏ប៉ុន្តែបើបងស្លាប់ទៅកុំមកលេងអូន
កុំមកយកអូនចាំអូនទិញក្ដាមមកឈូសហែបងទៅដប់ឯណោះលឺតែប៉ុណ្ណឹងអោណោស្រឡាញ់ខ្លាំងណាស់ទឹកជ្រោះមិនប្រហែសេចក្ដីស្នេហារបស់អូនឥឡូវនេះបានត្រឹមតែហែឯងទៅដប់ណាស់ហើយអូនចាញ់ចោះប្រពន្ធទី1ចូលមកដល់ចូលមកដល់គាត់សារភាពសេចក្ដីស្នេហាអូនណាតាមពិតទៅបងមិនគួរណាមានថ្មីដល់ទៅ3នាក់ធ្វើឲ្យអូនពិបាកចិត្តដូច្នេះទេប៉ុន្តែថ្ងៃនេះបងចង់សួរអូននៅពេលដែលថ្ងៃណាមួយបងទទួលនៅសេចក្តីស្លាប់ទៅអូនឆ្លើយឲ្យត្រង់មកមិនចាំបាច់ខ្លាចចិត្តបងទេបើបងស្លាប់ទៅតើអូនព្រមស្លាប់តាមបងទេបើបងមានគ្រោះថ្នាក់អ្វីមួយតើអូនព្រមទៅជាមួយបងទេបើបងមានបញ្ហាមួយធ្ងន់ធ្ងរដល់អាយុជីវិតបងតើអូនព្រមទៅតាមបងដែរអត់ព្រមអត់ញាតិញោមបបពិតលោកប្តីជាទីស្នេហាបងគឺជាជីវិតអូនជីវិតអូនប្រគល់ជូនបងអស់ហើយប្រសិនបើបងស្លាប់ទៅអូនសុខចិត្តបូជាជីវិតនេះទៅតាមបងទោះបីជាបងទៅកើតកំណើតជាអវ័យក៏ដោយនរុប្រែតអសូរកាយដេរិឆានមនុស្សទេវតាអ្នកមានអ្នកក្រអ្នកខ្លៅល្ងងពីការពីរាយ៉ាងណាក៏អូនស្ម័គ្រចិត្តទៅតាមបងជានិច្ចញាតិញោមញាតិញោមស្មោះអត់ស្មោះខ្លាំងទេហើយញោមណាឯងងប់ៗទៅមកញោមហើយធ្វើប្រពន្ធទី1បានអត់បានទេអត់បានទេអត់បានទេអត់អញ្ចឹងយើងប្រុសគិតមើលឲ្យហើយទៅស្រឡាញ់ណាស់ពេញចិត្តណាស់ហ្នឹងនយាយនោះកេះប្តីគាត់ឯងកេះប្តីគាត់ឯងកុំបោះផងអូនហ្នឹងប៉ុន្តែរឿងនេះគឺជារឿងអប់រំមួយជារឿងកតិមួយដែលយើងគូគិតគូពិចារណាអាត្មារឿងគីសេចក្តីទៅតាមព្រះធម៌ប្រាប់ញាតិញោមបើតាមធម៌ព្រះពុទ្ធរឿងនេះលោកសេដ្ឋីដែលជាប្តីអំបញ្ញមិញនេះប្រៀបបានដូចជាខ្លួនយើងនេះញាតិញោមស្ដាប់ឲ្យតន់ណាលោកសេដ្ឋីដែលជាប្តីនេះប្រៀបបានដូចជាខ្លួនយើងផ្ទាល់ដូចជាខ្លួនញោមដូចជាខ្លួនអាត្មាប្រពន្ធទី4ដែលស្រឡាញ់ណាស់ពេញចិត្តណាស់ស្នេហាណាស់ហ៊ានលះបង់អ្វីៗជូនប្រពន្ធទី4ហ្នឹងប្រពន្ធទី4នេះគាត់និយាយថាបើបងស្លាប់ទៅអូនមិនទៅតាមបងទេប៉ុន្តែតាមន័យព្រះធម៌សំដៅយករូបកាយរូបកាយញាតិញោមស្រឡាញ់ទេស្រឡាញ់មួយថ្ងៃមួយថ្ងៃមុជទឹកឲ្យលាបការ៉េមលាបម្សៅលាបឡេសពូក៏អោបក៏អោបស្លៀកសម្លៀកបំពាក់ស្អាតស្អាតបើថាមុននឹងមកបនកឋិនហ្នឹងមិនដឹងចូលឆ្លោះកញ្ចក់ប្រមាណដងហើយទេហ្នឹងអញ្ចឹងយើងស្រឡាញ់រូបរាងកាយទេនៅពេលដែលរូបរាងកាយនេះមានជំងឺទ្រព្យសម្បត្តិទាំងឡាយអ្វីៗទាំងអស់យើងសុខចិត្តលុះដោដើម្បីយកប្រាក់កម្រៃទៅព្យាបាលនៅរូបរាងកាយប៉ុន្តែរូបរាងកាយនេះពេលដែលយើងស្លាប់ទៅវាមិនបានទៅចាប់កំណើតកើតថ្មីជាមួយយើងទៀតទេ
រូបរាងកាយនេះទីបំផុតគេដុតចោលនៅលើផែនដីទីបំផុតគេយកទៅកប់ចោលនៅក្នុងផែនដីវាមិនបានទៅកើតជាមួយយើងទីទេដូច្នេះរៀនលះបង់ឲ្យហើយកុំឲ្យជាប់ជំពាក់ក្នុងរូបរាងកាយពេកកុំអាឡ័យទៅគិតជាប់ជំពាក់ថាអាត្មាអញស្អាតអាត្មាអញល្អអាត្មាអញគ្មាននរណាស្អាតដូចទេកុំជាប់ជំពាក់ខ្លាំងពេកទីបំផុតផែនដីស៊ីខ្ទេចទីបំផុតព្រះអគីឆាប់ឆេះខ្ទេចគ្មានយកគ្រូនកាយនេះទៅកើតទៀតទេសូមអនុមោទនាប្រពន្ធទី2ថាប្រពន្ធទី3ប្រពន្ធទី3គាត់និយាយថាបើបងស្លាប់ទៅអូនប្រកាសទៅយកប្តីទៀតហើយសំដៅទៅដល់នៃព្រះធរបានដល់ទ្រព្យសម្បត្តិដីស្រែដីចំការគោក្របីដំរីសេះត្រាក់ទ័រទាំងឡាយឡានទាំងឡាយម៉ូតូទាំងឡាយស៊ីក្លូទាំងឡាយមាសពេជ្រក្រវិលចិញ្ចៀនខ្សែដៃខ្សែជើងលុយកាក់ទ្រព្យសម្បត្តិទាំងអស់នេះនៅពេលដែលយើងស្លាប់ទៅញាតិញោមលុយកាក់ទាំងអស់នេះណាវាមិនបានទៅតាមយើងទៀតទេវាមិនបានទៅតាមយើងរហូតដល់ភពថ្មីរហូតដល់កំណើតថ្មីទៀតទេលុយកាក់ទ្រព្យសម្បត្តិចិញ្ចៀនខ្សែកខ្សែដៃនេះត្រូវបានបដូរម្ចាស់ហើយនៅពេលដែលយើងស្លាប់លុយកាក់ទ្រព្យសម្បត្តិទាំងអស់នេះត្រូវបានទៅកូនត្រូវបានទៅសាច់ញាតិត្រូវបានទៅអ្នកដែលរស់នៅមែនមែនប៉ុន្តែត្រូវអត់ឯកភាពអត់ទីបំផុតយើងទៅបាត់ទ្រព្យសម្បត្តិនៅនឹងអ្នករស់គឺបានបដូរម្ចាស់ប្រៀបដូចជាប្រពន្ធទី3បើបងស្លាប់ទៅអូនយកថ្មីទ្រព្យសម្បត្តិនេះនៅពេលដែលយើងស្លាប់ទៅត្រូវប្រគល់ឲ្យអ្នកថ្មីដោយស្វ័យប្រវត្តិដែលយើងស្រឡាញ់ពេញចិត្តណាស់ហ្នឹងមិនអាចយកទៅបានសូម្បីតែបន្តិចអនុមោទនាប្រពន្ធទី2បើបងស្លាប់ទៅអូនមិនទៅជាមួយបងទេប៉ុន្តែអូននឹងធ្វើក្តាមមឈូសនឹងធ្វើពិធីបន់ហែបងយកទៅបូជាសំដៅដល់សាច់ញាតិសាច់ញាតិកូនប្រពន្ធជីដូនជីតាសាច់សាលហិតលបងចិត្តឆ្ងាយទាំងអជីដូនមួយជីដូនពីរ7សណ្ឋានរបស់យើងនេះដែលស្រឡាញ់ពេញចិត្តរាប់អានយើងនៅពេលដែលយើងស្លាប់ទៅបងប្អូនកូនចៅសាច់សាលហិតទាំងនេះមិនបានទៅជាមួយយើងទេប៉ុន្តែគេគ្រាន់តែចូលរួមពិធីបុណ្យឈាបនកិច្ចសិនជាបងស្លាប់ទៅអូនព្រមទៅតាមបងទាំងអស់ទូបីបងទៅកើតទីកន្លែងណាកំណើតណាឋានៈជាអ្វីគ្មានបុណ្យស័ក្តិក៏ដោយក្នុងតកូលក្រីក្រលំបាកតោកយ៉ាវេទនាកព្រះឯកាពិការពិរាអូនសុខចិត្តទៅតាមបងជានិច្ចញាតិញោមញាតិញោមប្រពន្ធទី1នេះតាមព្រះធម៌របស់ព្រះពុទ្ធបានដល់បុណ្យហើយនឹងបាបបុណ្យហើយនឹងបាបនេះបាទទោះបីជាយើងស្រឡាញ់បុណ្យក៏ដោយបាទទោះបីជាយើងមិនស្រឡាញ់បុណ្យក៏ដោយបាទទោះបីជាយើងស្អប់បាបក៏ដោយបាទទោះបីជាយើងស្រឡាញ់បាបនឹងក៏ដោយប៉ុន្តែទីបំផុតពេលដែលយើងស្លាប់ទៅបុណ្យហើយនឹងបាបនេះវាទៅតាមឲ្យផលជានិច្ចយើងធ្វើបុណ្យបានច្រើនបុណ្យនឹងទៅតាមឲ្យផលយើងធ្វើបាបបានច្រើនបាបនឹងក៏តាមឲ្យផលបាបហើយនឹងបុណ្យគឺជាអានិសង្សគឺជាផលដែលផ្ដល់ឲ្យយើងនាពេលស្លាប់ពេលដែលយើងទៀបនឹងស្លាប់កាលបើជីវណ្ណចិត្តកាលបើភវង្ក
កាលបើចិត្តយើងនឹកឃើញបាបបាបវាមានកម្លាំងខ្លាំងជាងបាបនេះបញ្ជូនយើងទៅកាន់ទុក្ខលំបាកកំណើតដែលរងនៅសេចក្តីទុក្ខកាលបើចិត្តយើងនឹកឃើញរលឹកចំពោះបន់នេះនាំទៅកើតនៅក្នុងទីដ៏សំគួរសោយនៅសេចក្តីសុខអ្នកអន្តលក្ខេអ្នកសមុទ្ទមច្ឆេអ្នកបពតានាងវិវរង្គវិសាអ្នកវិជ្ជតេសោជកតបតេសោយៈត្រថេតោមួយជាយៈបាបកម្មមកអ្នកសាងបាបកម្មបើទោះបីជារត់គេចនៅក្នុងមហាសមុទ្របើទោះបីជាទៅពួននៅលើអាកាសសវេហានុភាល័យបើទោះបីជាទៅពួននៅក្នុងរូងភ្នំទាំងឡាយក្តីក៏ប៉ុន្តែអ្នកទាំងឡាយនោះមិនអាចរត់គេចមិនអាចរត់រួចអំពីសេចក្តីទុកអំពីផលបាបដែលខ្លួនបានធ្វើឡើយកាលបើបុគ្គលធ្វើបន់នេះទៅតាមឲ្យផលគ្រប់ជាតិទោះបីជាកើតកំណើតណាទីណាកន្លែងណាជាមនុស្សជាទេវតាជាអិនព្រំក៏ដោយជាសត្វដេរិឆានទាំងអស់បន់ហើយនឹងបាបនេះវាតាមឲ្យផលជានិច្ចហាក់បីដូចជាស្រមោលអន្ទូលតាមប្រានយើងទៅកាន់ទីណាស្រមោលមានទៅកាន់ទីនោះអំពើបន់អំពើបាបវាស្រឡាញ់យើងវាជាប់តាមខ្លួនយើងជានិច្ចទៅទីណាវាតែឲ្យផលនៅទីនោះឯងសូមអនុមោទនាយល់លែងញាតិញោមយល់លែងដូច្នេះទ្រព្យសម្បត្តិទាំងឡាយកូនប្រពន្ធគ្រឿងអលង្ការទាំងឡាយមិនអាចទៅជាមួយយើងបានទេទៅបានតែបន់ហើយនឹងបាបប្រសិនបើយើងមិនចង់ឲ្យបាបទៅតាមខ្លួនយើងទេយើងលះបង់នៅអំពើអាក្រក់ចោលប្រសិនបើយើងមានបំណងចង់បានបន់កុសលយើងក៏បីធ្វើទាំងធ្វើល្អចិញ្ចឹមមាតាបិតាមើលថែទាំឪពុកម្ដាយចាស់ជរាធ្វើបន់ធ្វើទានដោយពេលនេះជាដើមបាទទោះបីជាញាតិញោមមកអំពីទីឆ្ងាយសហរដ្ឋអាមេរិកក្តីភ្នំពេញក្តីបាត់ដំបងក្តីជិះឡានជិះម៉ូតូជិះកប៉ាល់ហោះយន្តហោះរាប់សិបគីឡូដីក៏ប៉ុន្តែញាតិញោមនៅតែសប្បាយចិត្តនៅក្នុងការធ្វើបន់នេះហើយដែលជាអ្នកបញ្ជូនយើងទៅកើតទីកន្លែងសុខកន្លែងសួគ៌ដោយអំណាចនៃទឹកចិត្តសទ្ធាជ្រះថ្លាក្នុងបន់នេះឯងអនុមោទនាកណាប៉ុណ្ណឹងចុះញាតិញោមបកុលភិរៈនេះប្រគេនចំពោះព្រះអង្គគ្រូមនីបាឡាជួនកដាព្រះអង្គសម្រុបគំរូក្នុងកម្មវិធីខ្វះកលាស់កលៃណាព្រះអង្គជួយបំពេញបលើសជួយកាត់ចាញ់ផងសូមអនុមោទនាគណាសាធុសាធុមិនលើសក៏មិនខ្វះហើយក៏កាត់អីដែរកាត់ទៅខើចនៃព្រោះព្រោះរឿងប្រពន្ធ4នឹងតែមកថាញាតិញោមព្រោះដែរមើនិយាយមែនតែនមើកុំធ្វើមុខជូជួយព្រោះដែរនឹងបើចឹងគ្មាននរណាស្មោះជាងប្រពន្ធទី1ទេតាមស្ដាប់មើលទៅតែស្រឡាញ់បំផុតនោះគឺទី4តាលសួរទី4អូនព្រមងាប់ជាមួយបងទេសំខាន់អូនស្រឡាញ់មាសបងទេបើអញ្ចឹងបុរសទាំងឡាយបើយល់ល្អកុំច្រើនពេកហើយដែលស្មោះនឹងដូចលោកម្ចាស់លើកឡើងហើយគឺទី1នោះស្មោះហើយចឹងគ្មានណាក្រន់យើងទី1ទេប៉ុន្តែដល់កហើយហេសយ
ពឹងនេះក៏អត់ពឹងនោះក៏អត់ហើយសូវងាប់ចោលទៅទេគ្មានណាមើលក៏មានដែរញាតិញោមតើនេះជាគតិមួយយកមកពិចារណាលើកឡើងប្រៀបធៀបទៅនឹងចំណុចរឿងស្លាប់ទៅគ្មានបានពំនំអ្វីទៅបានបើស្ដាប់ឬធរពិចារណាទាំងអស់គ្នាទៅគ្មានអ្វីជារឿងសារៈសំខាន់សម្រាប់ខ្លួនឯងមែនទេញាតិញោមពិចារណាដល់ទៅទៅគ្មានអ្វីជាអស់ចាប្រឹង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 ស្លាប់ទៅចោលអស់បើណទេសយើងតិចលែងទៅអាមេរិកវិញទៅញោមបើលឺគ្មានអីជារបស់យើងធ្វើកឋិននៅអស់កំាលអស់ញោមណានៅកឋិនទៀតនៅប៉ៃលិនទៀតណាបើនៅវេលវ័ននោះទៀតណានៅច្រើនណាបើអញ្ចឹងស្ដាប់ប្រគល់ម្ចាស់លើកឡើងយកមកពិចារណាយើងក៏ជាអ្នកស្ដាប់ធម៌តើយកមកពិចារណាត្រេះរិះអញ្ចឹងបើកាន់សាសនាកុំថាតែមាត់ត្រូវតែចូលវត្តបដិបត្តិធម៌ផងត្រូវថែរសានិពន្ធចម្លងផ្សព្វផ្សាយធម៌ផងជារឿងប្រសើរអញ្ចឹងកាន់សាសនាកុំថាតែមាត់ណាញាតិញោមណាបើខ្វល់ខ្វាយពិចារណាត្រេះរិះឥឡូវមិនថែមិនទៀតទេទុកប្រកេនប្រគំម្ចាស់ព្រះអង្គកូនពៅនៅខាងឆ្វេងនេះតែប្រហែលជាខាងលិចឯងបើព្រះបែរប្រភពទៅកើតមិនដឹងឯងយ៉ាងម៉េចនោះត្រូវឯងខាងលិចឯងបើព្រះបែរប្រភពទៅកើតកូនពៅនេះបើនិយាយពីគីឡូចិត្តប៉ែតនោះបើនិយាយពីគីឡូណាញោមណាបើអីបើអាត្មានេះតែ75ទេអញ្ចឹងបើនិយាយកូនក្រៅពីនឹងកូនគេបងបងនឹងគីឡូស្រាលេដល់កូនពៅនឹងចិត្តប៉ែតប្រហែលទឹកស្ទឹងហែលមានកើតឯណាញោមដែតស្ពីងបើគេគេទៅត្រង់ឯងទៅតាមទឹកគេទៅវាដែតទៅអស់រួយធ្ងន់ក្បាលពោះបើអញ្ចឹងសុំនិមន្តប្រគល់ម្ចាស់និយាយអំពីលក្ខណៈវិសេសរបស់កឋិនហ្នឹងឯដែលយើងធ្វើកឋិនហ្នឹងបើនិយាយពីវិសេសល្អតែម្ដងតើកឋិននឹងវិសេសត្រង់ណាអស្ចារត្រង់ណាឧបកឧត្តមត្រង់ណាប្រសើរត្រង់ណានិមន្តចុះណាសម្រិទ្ធនេនិមន្តណាមកធោរតនតយស័កខ្ញុំប្រកាសរណាមចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំបែននៃព្រះត្រៃរតដែលមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ប្រងអត់អំប្រសាពងពុះនៅក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាក្រាបថ្វាយបង្គំចំពោះព្រះគ្រូចារិកាព្រះគ្រូសូត្រស្ដាំឆ្វេងវត្តសវណ្ណសាគររតនារាមហៅវត្តដូនត្រាក់ថ្មបាំងអូសវណ្ណគង្គារតនារាមអើក៏ទៅ4 5អង្គឲ្យអានឈ្មោះវត្តអត់ត្រូវមិនមែនដាក់ឈ្មោះអីផ្សេងវិញទៅណាហៅវត្តដូនត្រឹកថ្មបាំងអើសូមក្រាបថ្វាយបង្គំចំពោះព្រះចាស់ព្រះអង្គគ្រូនិមន្តមកពីខេត្តសៀមរាបថ្វាយបង្គំព្រះអង្គមនិតាឡោជួនកកតាព្រឹទ្ធ
បរោះរងនៃសកលវិទ្យាល័យព្រះសីហនុរាជសាខាខេត្តកំពង់ឆ្នាំងជានាយកសាលាពុទ្ធិកបឋមសិក្សាវត្តសាទនិងខ្មៅវគ្គនាយកស្ថាននៃវិទ្យុពន្លឺត្រៃរតសូមក្រាបថ្វាយបង្គំចំពោះព្រះម្ចាស់សវណ្ណថេរោថលសវណ្ណសម្បនមកពីវត្តទូលទំពុងព្រះម្ចាស់ព្រះអង្គថាវរៈសីឡោចេនសវណ្ណៈគ្រូសូត្រស្ដាំវត្តប្រាសាទញ៉ាំខ្មៅចម្រើនតញាតិញោមពុទ្ធបរិស័ទក្នុងប្រទេសក្រៅប្រទេសទាំងអស់ដែលបានរួបរួមជួបប្រជុំគ្នានៅទីអារាមនេះដើម្បីប្រារព្ធធ្វើនៅពិធីបុណ្យអង្គប្រធានទានមួយប្រកបទៅដោយភាពមហោឡារិកកក្រឹកកក្រែងសប្បាយរីករាយទាំងអស់គ្នានៅក្នុងបុណ្យកុសលណាហើយក៏ខាងដើមបានស្ដាប់គំចាស់គ្រប់ព្រះអង្គសម្ដែងពធគំចាស់ព្រះអង្គជូនកក្រដាលោកថាឲ្យអាត្មាស្អែកនឹងទៅឆាន់នៅក្នុងសាលាដែលទៅប្រចាក់ទសហើយអត់អីទេអាត្មាប្រកាយទេស្អែកញាតិញោមរៀបចង្ហាន់ឲ្យអាត្មានៅក្នុងមកថាទៅបានណាក៏ពេលព្រឹកហើយថ្ងៃត្រង់ប៉ុន្តែសូមឲ្យព្រះអង្គជូនកក្រដាទៅបាំងឆាត់ឲ្យតើអញ្ចឹងញាតិញោមស្អែករៀបផងណាលោកតាអាត្មាទៅឆាន់ហ្នឹងទៅអ្នកឆាន់ហ្នឹងមានផិនវុទ្ធីឯងអញ្ចឹងសូមឲ្យលោកហ្នឹងអ្នកទៅបាំងឆាត់ឲ្យទៅហើយរឿងហែលទឹករួចមរួចវាមិនមែនរឿងធ្ងន់ក្បាលពោះឯទេអាត្មាសម្រាលខ្លួនឯតាក៏បាននៅវាអណ្ដែតក្នុងហើយលោកអត់ចេះសម្រាលខ្លួនដល់អាត្មាដាក់ផ្លប់ទៅនោះទៅងើបនៅក្រោមនោះហ្នឹងរកគេរកឯងជួយតោងនឹងអត់ចេះសម្រាលខ្លួនហើយស្ដាប់ប្រគំចាស់ព្រះអង្គថលសវណ្ណនិយាយពីរឿងសទ្ធិប្រពន្ធបួនទៅស្ដាប់យូរយូរទៅកំសត់កំសត់ដូចស្ដាប់រឿងលខោនសង្ឃសរុនអញ្ចឹងយល់តើកំសត់ត្រង់ដែលថាកាលនៅរស់ខំប្រមូលប្រពន្ធហើយបានរហូតដល់4នាក់ហើយស្រឡាញ់អត់ស្មើគ្នាអាត្មាបើបានប្រពន្ធ4អញ្ចឹងស្រឡាញ់អត់ឲ្យលើសខ្វះទេឲ្យស្មើគ្នាទាំងអស់ទៀតញោមនេះបើអាត្មាមានណាបើមានបានដល់4ម្លឹងអាត្មាស្រឡាញ់អត់ឲ្យលើសខ្វះគ្នាឲ្យស្មើគ្នាទាំងអស់ទាំងអងកុំឲ្យចំណែនគ្នាបាទប៉ិនព្រះអង្គជួនកក្តានឹងបានឲ្យគេស្មើអញ្ចឹងអត់ដឹងស្រឡាញ់ស្មើមិនស្មើតែបើផិនវុធីលក្ខខណ្ឌបើថាមានណាបើមានដឹងថាស្រឡាញ់ទោះស្មើនោះអើអត់ឲ្យគេអន់ចិត្តទេណែប៉ុន្តែរឿងនេះបានជាគតិសម្រាប់យើងត្រិះរិះពិចារណាឥឡូវនេះយើងវិលមករឿងកឋិនទានរបស់យើងដែលថ្ងៃនេះគឺទាំងញាតិញោមសហរដ្ឋអាមេរិកបានខ្វល់ខ្វាយពីរឿងកឋិនទាំងប្រគំចាស់ព្រះអង្គជួនកក្តាអាត្មាភាពព្រះអង្គចេនសវណ្ណៈព្រះអង្គថលសវណ្ណព្រះអង្គសានសុធា
សត្វតែខ្វល់ខ្វាយរឿងកឋិននេះមិនមែនទៅតែ2 3ថ្ងៃនេះទេគឺខ្វល់ខ្វាយហ្នឹងវាយូរយារណាស់មកហើយតែតែត្រូវដាក់ថ្ងៃតែត្រូវគិតធ្វើអីខ្លះអញ្ចឹងបានន័យថាចេតនាដែលបង្អោនទៅរកបុណ្យកឋិនដែលកំពុងតែឧបដឹកឡើងនាវេលាឱកាសនេះគឺចិត្តនឹងឯងវាជ្រះថ្លាវាសប្បាយវាបង្អោនវារីករាយទៅហ្នឹងគឺតាំងពីយូរណាស់មកហើយដែររឿងស្បងស្បៃត្រៃចវរសម្រាប់យើងធ្វើកឋិននេះញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បីជ្រាបថាគឺវាមានលក្ខណៈពិសេសសម្រាប់បុណ្យកឋិនដែលយើងមើលនៅក្នុងបច្ច័យទាំង4បច្ច័យទាំង4យើងរាប់ចៃវរៈបណ្ឌបាតសេនាសនៈគិលានិភេសជ្ជៈទាំង4នេះអ្នកបួសក៏ត្រូវការបច្ច័យ4នេះក្រហមអ្នកគ្រប់គ្រងផ្ទះក៏ត្រូវការបច្ច័យ4នេះប៉ុន្តែក្នុងបច្ច័យទាំង4នេះអ្វីដែលខុសផ្លាច់ពិសេសជាងគេគឺត្រង់បច្ច័យទី1គឺចៃវរៈបច្ច័យបើបច្ច័យទី2យើងមើលកុហកដូចញាតិញោមបាសកបាសិកាហូបសម្លកកោបានលោកក៏ឆាន់សម្លកកោបានញាតិញោមហូបស្ងោបានលោកក៏ហូបស្ងោបានមែនទេញាតិញោមបើវាក្រាន់ទៅថាមួយជាម្ហូបអាហាររបស់ញាតិញោមមួយហៅថាចង្ហាន់ប៉ុណ្ណឹងប៉ុន្តែប្រភេទនៃវត្ថុគឺវាដូចគ្នាសេនាសនៈបច្ច័យបានដល់ទីកន្លែងស្នាក់អាស្រ័យញាតិញោមនៅផ្ទះឈើបានលោកក៏អាចនៅកត់ធ្វើពីឈើបានញាតិញោមនៅផ្ទះថ្មបានលោកក៏អាចធ្វើកត់ធ្វើសាលាពីថ្មនៅបានចំពោះគិលានិភេសជ្ជៈញាតិញោមក្តៅខ្លួនប្រើប៉ារ៉ាសេតាមុលដល់លោកឈឺក៏ប៉ារ៉ាសេតាមុលមែនទេញាតិញោមបើមែនលោកឈឺប្រើអង់ត្រីនអត់ទេបើអង់ត្រីនប្រអង្គជួនកកដាចុះនឹងបើថាឈឺក្តៅខ្លួនហើយប្រើចង់ឲ្យខុសផ្លែកវិញ្ញាតញោមចង់លោអង្ត្រីនឯងហ្នឹងទៅព្រះអង្គជួនកកដាទៅតែអាត្មាប៉ារ៉ាសេតាមុលដែរបើថាហេរៀកគេផ្សំថ្នាំញាតញោមសម្រាប់រៀកយ៉ាងណាលោកក៏ឆាន់ថ្នាំនឹងដូចគ្នាប៉ុន្តែបច្ច័យទាំង3នេះយើងប្រៀបធៀបមកចៃវរៈបច្ច័យយើងមើលចៃវរៈបច្ច័យគឺត្រៃចៃវរតើត្រៃចៃវរហ្នឹងគឺវត្ថុដែលដេដោយចេះដេដោយចេះដូចគ្នាប៉ុន្តែប្រភេទកណាត់ខ្នាតទ្រង់ទ្រាយលក្ខណៈសម្គាល់ហ្នឹងគឺផ្លែកគ្នាខុសគ្នាដាច់ស្រឡះតែម្ដងញោមស្លៀកសរងលោកស្លៀកសរងបានទេបានទេដែលឃើញលោកយកសរងយាយយាយស្លៀកទេចេះយាយយាយស្លៀកសពតលោកបានទេស្លៀកស្បង់លោកបានទេតាតាស្លៀកខោឡាញ់ចេះលោកស្លៀកខោឡាញ់បានទេអត់បានទេគេទេចៃវរៈដូចគ្នាប៉ុន្តែប្រភេទនៃចៃវរៈនោះវាផ្សេងពីគ្នាចេះហេតុអីបានជាចៃវរៈនេះត្រូវបានព្រះតមានពភិជាអង្គម្ចាស់ព្រះអង្គទ្រង់អនុញ្ញាតឲ្យទៅជាវត្ថុរបស់កឋិន
ចាស់កតសាលាវិហារដែលធ្វើអស់តម្លៃរាប់ម៉ឺនដុល្លារហេតុអីក៏ព្រះអង្គមិនថាកតកដោយសាលាកដោយវិហារកដោយដែលធ្វើអស់ទឹកប្រាក់ច្រើនឲ្យតែអស់ទឹកប្រាក់ច្រើនអាចក្រាលក្រោងអាចយកនៅកតសាលាវិហារនោះដើម្បីធ្វើទៅជាវត្ថុរបស់កឋិនបានហេតុអីក៏ព្រះអង្គមិនត្រាស់អញ្ចឹងមហោបាហាឆ្ងាញ់ឆ្ងាញ់ពិសេសពិសេសល្អល្អថ្មីថ្មោងអាចធ្វើទៅជាកឋិនបានសម្រាប់ជាវត្ថុរបស់កឋិនហេតុអីបានជាព្រះអង្គទ្រង់អនុញ្ញាតឲ្យយកតែវត្ថុ3ទី1ស្បង់ទី2ចៃពរទី3សង្ឃដីវត្ថុទាំង3យ៉ាងនេះវត្ថុណាមួយក៏បានដែរអាចដើម្បីប្រគេនដល់សង្ឃសង្ឃយកទៅក្រៅក្រងសម្រាប់ទៅជាកឋិន3ទីបានតែវត្ថុក្រៅពីនេះមិនអាចយកមកដើម្បីធ្វើជាកឋិនបានទេចំពោះបច្ច័យ4ដតីទៀតញោមអាចយកលុយយកមកជំនួសបានយកតម្លៃទឹកប្រាក់ដូចញាតិញោមបវរណាទឹកប្រាក់សម្រាប់បច្ច័យ4ខ្ញុំម្ចាស់បវរណានៅទឹកប្រាក់ចំនួនប៉ណ្ណេះម៉ឺនប៉ណ្ណេះម៉ឺនសម្រាប់ទុកដាក់បច្ច័យ4លោកម្ចាស់ត្រូវការបច្ច័យណាមួយចាត់ចែងតាមសំគាល់ដល់ព្រះវិន័យអញ្ចឹងលោកអាចយកលុយនឹងដើម្បីចំនួនបច្ច័យ4យកទៅទុកដាក់ទៅត្រូវការបណ្ឌបាទិញបណ្ឌបាឆាន់ទៅត្រូវការសេនាសនៈទិញសេនាសនៈប្រើប្រាស់ទៅលោកអពៀតទិញឆ្នាំពេទ្យប្រើទៅប៉ុន្តែរឿងកឋិននេះណាញោមมันអាចយកលុយ1000ដុល្លារ2000ដុល្លារ3000ដុល្លារយកមកដើម្បីចំនួនវត្ថុ3យ៉ាងហ្នឹងបានអត់ទេតិចលោថាញាតញោមមកពីអាមេរិកមកពីភ្នំពេញតាមមកធ្វើកឋិននៅវត្តថ្មបាំងនេះស្រាប់តែចៃដន្យអីផ្លេចទិញត្រៃមកតែមកដល់ថ្ងៃកឋិនរៀបចំហើយអីអូឬកូនអើយផ្លេចឆឹងហើយអត់បានទិញត្រៃមកឥឡូវចេះតោះខ្ញុំកណាទុកដាក់បច្ច័យ20000ដុល្លារសម្រាប់ចំនួនថ្លៃត្រៃហ្នឹងព្រះអង្គយកទៅចាត់ចែងឲ្យបានទៅជាកឋិននោះបានទេញាតិញោមបានទេអត់បានទេកណែអញ្ចឹងបន្តតែមកវត្ថុសតសតហ្នឹងតែម្ដងបើថាស្បង់មកច្បាស់ស្បង់ហ្នឹងមកបើថាចៃពរមកឲ្យច្បាស់ឲ្យច្បាស់ចៃពរហ្នឹងមកហើយបើថាសង្ឃដីមកឲ្យច្បាស់សង្ឃដីហ្នឹងមកលក្ខណៈវិសេសរបស់ស្បង់ស្បៃត្រៃចីវរនេះលោកពោលថាមាន5យ៉ាងដែលខុសផ្លាយចម្ពីវត្ថុដតីទាំងអស់ទី1គឺស្បង់ស្បៃត្រៃចីវរគឺជាទង់ជ័យរបស់ព្រះរហិតទី2គឺជាវត្ថុតំណាងឲ្យពុទ្ធសាសនាទី3តើតែបុគ្គលនឹងឯងមានគុណធម៌ឋានៈខ្ពស់ទើបអាចប្រើប្រាស់បានទី4គឺជាវត្ថុប្រើប្រាស់ហើយដើម្បីប្រព្រឹត្តប្រមចរិយធម៌របស់អ្នកបួសនិងទី5គឺជាវត្ថុដែលប្រើប្រាស់ទៅហើយដើម្បីការពារនៅសេចក្តីអន្តរាយផ្សេងៗរបស់អ្នកបួសតែ5យ៉ាងហ្នឹងលក្ខណៈពិសេសរបស់ស្បង់ស្បៃត្រៃចីវរដែលថាស្បង់ស្បៃត្រៃចីវរគឺជាតុងជ័យរបស់ព្រះរហិតយើងមើលដើមកំណើតដំបូងបង្អស់របស់ស្បង់ស្បៃត្រៃចីវរមកពីណាញោមឯកាលដែលព្រះអង្គចេញបួសទាំងកាលាយប
ហើយកន្លងនគរ3កបិលផោះទេវតហៈសាវថៃហើយស្ទឹង2ស្ទឹងដេរញ្ជរានិងស្ទឹងអណោមាព្រះអង្គទៅគង់នៅឯត្រើយខាងកើតនៃស្ទឹងតដើម្បីសាងភ្នោះកាត់ប្រកេះសានៅទីនោះលើពំនុកខ្សាច់តើអ្នកណាអ្នកយកស្បង់ស្បៃត្រៃចីវរយកមកថ្វាយព្រះបរមពុទ្ធសាសនាញាតិញោមមើលអ្នកណាកាលនោះតើកាលនោះគឺភរិយាមហាព្រំយកស្បង់ស្បៃត្រៃចីវរយកមកថ្វាយព្រះបរមពុទ្ធសាសនាព្រះអង្គបានដោះគ្រឿងអលង្ការសម្លៀកបំពាក់ទាំងអស់ដែលជាគ្រឿងរាជព្រះអង្គក្រងរាជសម្បត្តិនោះដោះចេញទាំងអស់ចឹងបានន័យថាវត្ថុប្រើប្រាស់របស់អ្នកបរិភោគតាមគឺព្រះអង្គដោះចេញទាំងអស់ហើយព្រះអង្គទ្រង់យកស្បង់ស្បៃត្រៃចីវរយកមកក្របដណ្ដប់ហើយអត់មានដូចអ្នកបួសក្រៅសាសនាផ្សេងដូចចិត្តដិលទាំង5រូបជាដើមដែលថាចេញទៅបួសស្លៀកសអពសទេប៉ុន្តែដើមកំណើតនៅក្នុងពុទ្ធសាសនាយើងហ្នឹងគឺកំថាឡើយថាពេលព្រះអង្គបានត្រាស់ដឹងតាំងពីមុនព្រះអង្គបានត្រាស់ដឹងម្ល៉េះគឺព្រះអង្គប្រើប្រាស់ស្បង់ស្បៃត្រៃចីវរព្រះអង្គបំពេញទុគ្គរៈកិរិយាអស់5ឆ្នាំអស់6ឆ្នាំក៏ក្រោមការប្រើប្រាស់ស្បង់ស្បៃត្រៃចីវរព្រះអង្គចម្រើននៅអាណាបាណសតិកម្មដ្ឋានលើរតនបល្ល័ង្កក្រោមដើមពោធិព្រឹក្សព្រះអង្គបានចាញ់មារហើយព្រះអង្គចម្រើនចិត្តទៅតាមអង្គឈានដែលព្រះអង្គបានចេះដឹងក្នុងបឋមយាមមជ្ឈិមយាមបច្ឆិមយាមរហូតដល់យាមចុងក្រោយនៅឯងព្រះអង្គបានត្រាស់ដឹងជាពុទ្ធដោយអំណាចនៃការប្រហារបង់នៅកិលេសបាននៅបបេនិវាសានុសតិញាណបាននៅចុតោបបាតញាណនិងបាននៅអាសវៈខយញាណដែលឈ្មោះថាជាប្រពន្ធឯកនៅក្នុងលោកគឺក៏ក្រោមការប្រើប្រាស់ស្បង់ស្បៃត្រៃចីវរនឹងដែរគណេះញាតិញោមអស្ចារ្យទេតើប្រពន្ធគ្រប់ព្រះអង្គទាំងអស់គ្មានព្រះពុទ្ធអង្គណាមួយដែលត្រាស់ដឹងជាព្រះពុទ្ធហើយក្រោមការប្រើប្រាស់ស្លៀកពាក់សម្លៀកពាក់ដូចញាតិញោមទេអត់ទេបាទគឺប្រពន្ធគ្រប់ព្រះអង្គសត្វតែបានត្រាស់ដឹងក្រោមការប្រើប្រាស់ស្បង់ស្បៃត្រៃចីវរនេះទាំងអស់ព្រះបច្ចេកពុទ្ធគ្រប់ព្រះអង្គនិងព្រះអរហន្តាខៃណាស្របដោយច្រើននៅក្នុងពុទ្ធសាសនាយើងសត្វតែបានប្រើប្រាស់ស្បង់ស្បៃត្រៃចីវរប្រព្រឹត្តប្រមចរិយាធម៌ប្រហាបង់នៅកិលេសទាំងបានត្រាស់ដឹងនៅអរិយសច្ចធម៌ក្រមការប្រើប្រាស់ស្បង់ស្បៃត្រៃចីវរទាំងពុទ្ធព្រះបច្ចេកពុទ្ធអរហន្តាខៃណាស្របគឺសត្វតែបរិទ្ធពានក្រមការប្រើប្រាស់ស្បង់ស្បៃត្រៃចីវរនេះទាំងអស់ទៅនេះញាតិញោមអស្ចារ្យអញ្ចឹងហ៎តើស្បង់ស្បៃត្រៃចីវរដែលយើងបានបង្ហែដែលយើងបាននាំយកមកថ្វាយដល់សង្ឃហ្នឹងណាបើយើងគិតអំពីតម្លៃទឹកប្រាក់វាមិនប្រមាណទេបើប្រៀបធៀបទៅសម្លៀកបំពាក់របស់ញាតិញោមនោះសម្លៀកបំពាក់ញាតិញោមខ្លះមកកាផ្លេ200ដុល្លារ150ដុល្លារមែនទេញាតិញោមតើអាហ្នឹងបើគិតពីតម្លៃទឹកប្រាក់គឺវាអត់ស្មើនឹងតម្លៃខាងឲ្យញាតិញោមទេប៉ុន្តែបើយើងនិយាយអំពីតម្លៃដែលវាសម្រាប់ចេញមកពីវត្ថុតើដែលជាវត្ថុអស្ចារ្យវត្ថុប្រសើរវត្ថុពិសេសគឺតម្លៃខាងឲ្យញាតិញោម
អត់ខ្មៅទេញាតិញោមទោះបីជាថាមកកផ្លែរបស់លោកហ្នឹងវាត្រឹមទៅថា2ដណ្ដប់ម៉ឺន3ដណ្ដប់ម៉ឺន30 40ដុល្លារក៏ដោយប៉ុន្តែវាមានតម្លៃកាត់ថ្លៃមិនបានព្រោះគឺជាតុងជ័យរបស់ព្រះរហັດទី2ស្បង់ជីវរនេះគឺជាវត្ថុតាងឲ្យពុទ្ធសាសនាស្លៀកពាក់ដូចញាតិញោមអញ្ចឹងទៅកាន់ស្រុកណាប្រទេសណាក៏ដោយក៏គេមិនដឹងថាញោមហ្នឹងកាន់សាសនាណាដែរមែនទេញាតិញោមបើមើលមិនដឹងទេមើលទៅមុខមើលទៅមាត់តាមរយៈការស្លៀកពាក់មើលអត់ដឹងទេប៉ុន្តែចំពោះភិក្ខុណាសាមណេរណាដែលចូលមកបួសហើយប្រើប្រាស់នៅស្បង់ស្បាយត្រៃចីវរដែលជាតុងជ័យព្រះរហັດនេះកុំថាឡើយនៅស្រុកខ្មែរដែលគេដឹងថាជាប្រទេសកាន់ពុទ្ធសាសនា 95% សូម្បីចេញក្រៅប្រទេសសហរដ្ឋអាមេរិកកាណាដាញូហ្សេឡង់អូស្ត្រាលីហើយក៏កុំថាឡើយខ្មែរយើងសូម្បីជនជាតិគេនោះដែលគេមិនកាន់ពុទ្ធសាសនាផងនោះក៏ឃើញភិក្ខុឬក៏សាមណេរឃើញអ្នកបួសគេដឹងថាអ្នកហ្នឹងគឺបួសដើម្បីឧទ្ទិសដល់ពុទ្ធសាសនាគឺជាបុគ្គលដែលកាន់ពុទ្ធសាសនាត្រត្រង់នៅធម៌និងវិន័យក្នុងពុទ្ធសាសនាគេឃើញលក្ខណៈវិសេសហ្នឹងមួយទៀតទី3ស្បង់ស្បាយត្រៃចីវរនេះតរតែបុគ្គលមានគុណធម៌ឋានៈខ្ពស់ទើបអាចប្រើប្រាស់ទើបអាចត្រត្រង់បានបុគ្គលអ្នកអត់គុណធម៌ឬក៏បុគ្គលគុណធម៌ឋានៈទាបមិនអាចប្រើប្រាស់បានទេអ្នកអត់គុណធម៌ហ្នឹងមនុស្សបែបណាគឺមនុស្សអត់មានសិលទេញោមមនុស្សអត់មានសិលអត់មានសិទ្ធិមកដើម្បីប្រើប្រាស់ទេដោយបុគ្គលខ្លះលួចបន្លំខ្លួនធ្វើជាអ្នកបួសត្រូវត្រង់សម្ពុតកោសាយភ័ស្សដើម្បីងាយស្រួលកុហកគេបោកគេព្រោះភេទអ្នកបួសនេះគឺជាភេទដែលគេទុកចិត្តឲ្យតែគេឃើញអ្នកបួសគេដឹងថាដឹងជាមនុស្សល្អជាទីទុកចិត្តហ្នឹងចឹងហើយបានជាមនុស្សខូចមួយចំនួនហ្នឹងវាចូលចិត្តបន្លំខ្លួនធ្វើអ្នកបួសហ្នឹងហ៎ញោមលួចស្បង់ជាពោពីណាបានមកកោសក់ទៅស្លៀកដណ្ដប់ទៅដើរបិណ្ឌបាតនៅផ្ទះសំណាក់យប់ឡើងច្រៀងការ៉ាអូខេទៅគេចាប់បានពេលដែលគេចាប់បាននោះមនុស្សអត់មានគុណធម៌ដូច្នោះគេត្រូវបកស្បង់ជាពោនឹងចេញហើយគេយកញុកគុកឃើញទេញាតិញោមហ៎ចឹងបានន័យថាមនុស្សដែលអត់មានគុណធម៌អត់មានការបដិបត្តិអត់មានការសង្រួមប្រើប្រាស់ស្បង់ជាពោមិនប្រព្រឹត្តប្រមចរិយធម៌គឺមិនអាចប្រើប្រាស់បានទេបាទយើងមើលដូចអ្នកដែលបន្លំខ្លួនឯងគេចាប់បានគេបកចោលត្រែលហើយដោយអាត្មាគ្រប់អង្គមើលម្នាក់មួយអង្គមួយអង្គដឹងប្រមាណភាសាមកហើយដែលយើងត្រត្រង់ហើយប្រព្រឹត្តប្រមចរិយធម៌គោរពធម៌គោរពវិន័យសិក្សារៀនសូត្រឲ្យផ្សព្វផ្សាយពុទ្ធសាសនាឃើញទេមានអ្នកណាមកបកចពោយើងរងឯពេលខ្លះចង់តែញុបើចង់បកចោលហ្នឹងគេហៅធ្ងន់ស្បង់ចពោនោះអ្នកដែលថាប្រព្រឹត្តអាក្រក់មិនចង់ឲ្យគេបកទេបែរជាគេមកបកចោលគេមកពីអត់គុណធម៌ដល់តែគេអ្នកបួសត្រឹមត្រូវយើងមើលមានអ្នកណាមកបកញុបតែខ្លះចង់ឲ្យមកបកដែរណាចង់សឹកញុបកាលពីមុនហ្នឹងចង់បកស្បង់ចពោហ្នឹងចោលចង់សឹកចង់អីចឹងទៅ
ហ្នឹងទេមានអ្នកណាមកបកទេបើយើងអត់សម្រេចចិត្តដោយខ្លួនឯងមួយទៀតគឺអ្នកគុណធម៌ថ្នាក់ទាបក៏មិនអាចប្រើប្រាស់បានគុណធម៌ថ្នាក់ត្រឹមសីល5គុណធម៌ថ្នាក់ត្រឹមសីល8ឬក៏ថាត្រឹមសីល10បើមិនអាចប្រើប្រាស់បានទេដោយលោកអាចារ្យអីនោះសាល8ក៏ដោយសាល10ក៏ដោយតិចលោយកស្បង់ជប៉ុនលោកយកទៅស្លៀកពាក់ឲ្យដើរកាត់ភូមិមើលបើគេថាយើងនឹងហឺជួនពេលក្បែរវិហារឥឡូវហ្នឹងគុណធម៌យើងវាមិនទាន់ដល់ប៉ុន្តែបើគុណធម៌ដល់ហើយសមគួរមកដើម្បីប្រើប្រាស់ណែដោយលោកម្ចាស់គ្រប់ព្រះអង្គដែលយើងមើលចូលបួសបើចូលបួសមុននឹងចូលបួសត្រូវសុំច្បាប់អនុញ្ញាតអំពីក្រសួងធម្មការមន្ទីរធម្មការជាមនុស្សដែលមិនជាប់ទោសរាជការមិនជាប់បំណុលគេជាមនុស្សមានកាយសម្បទាល្អគ្រប់គ្រាន់ហើយចូលមកសិក្សាធម៌វិន័យនឹងមុនសិនយ៉ាងហោចណាស់ចេះចាំទណ្ឌកម្ម10សិក្ខាបទ10នាសនង្គ10សិក្ខាយវ័ត75មែនទេលោកចារ្យអ្នកធ្លាប់ពោះគេមុននឹងចូលមកត្រូវត្រង់សម្ពុតកោសាយភ័ស្សគឺស្បង់ស្បៃត្រៃចីវរហ្នឹងណាបើតើមានលក្ខខណ្ឌត្រឹមត្រូវហើយតើតែសិក្សាឲ្យចេះឲ្យដឹងមុនព្រោះថាបើសិនជាមិនរៀនសូត្រឲ្យចេះមុនទេហើយទៅប្រើប្រាស់ស្បង់ចីវរទៅប្រព្រឹត្តធ្វើអំពើអាក្រក់វាអត់សមនឹងតម្លៃស្បង់ស្បៃត្រៃចីវរអញ្ចឹងត្រូវរៀនសិលក៏ត្រូវរៀនហើយរៀនតាំងពីធម៌សមបព្វជារៀនតាំងពីធម៌សមនិស័យរៀនតាំងពីធម៌សមតនកម្មជាដើមដល់ទៅរៀនសូត្រចេះដឹងហើយយ៉ាងតិច3ខែញោមតើរៀនសូត្រចេះដឹងហើយបានច្បាប់បានអីហើយរកស្បង់ជប៉ុនហ្នឹងឲ្យបានទៀតហើយចូលទៅរកព្រះឧបជាតើចូលទៅរកឧបជាហ្នឹងដោយកោសក់ឲ្យស្អាតកោចិញ្ចឹមស្អាតកាត់កញ្ចក់ឲ្យស្អាតចូលទៅរកឧបជាហើយកាន់ស្បង់ស្បៃត្រៃចីវរហ្នឹងសូត្រសាបតុខខនិសរណនពីអ្នកសាច់ឆេកណាថាយៈអេមង្កាសាវង្កហេតវាបព្វាជេធម្មខន្តេអនុកម្មំឧបាទិយៈលោកចារកាលបុស្សមិនសូវចឹងមែនទេបើឥឡូវយើងប្រែសេចក្តីនឹងមើលបបិទ្ធព្រះឧបឈាដល់ចម្រើនអេមង្កាសាវង្កហេតវាសូមទទួលយកនៅសម្ពុតកាសាវៈនេះបព្វាជេធម្មផន្តេសូមបំពោះនៅខ្ញុំព្រះករុណាសត្វទុក្ខនិសរណៈដើម្បីរលាស់ខ្លួនចេញចាកទុក្ខនិព្វានសច្ឆករណថាយៈដើម្បីធ្វើអជាច្បាស់នៅព្រះនិព្វានមែនទេលោកចារ្យអញ្ចឹងបានន័យថាបុគ្គលអ្នកដែលចូលកាន់ភ្នោះគឺលះបង់ទ្រព្យសម្បត្តិចោលហើយទៅប្រើប្រាស់ត្រត្រង់នៅសម្ពតកោសាយភ័ស្សនេះគឺប្រព្រឹត្តដើរតាមមាគារបស់ព្រះពុទ្ធដែលព្រះពុទ្ធនឹងព្រះអង្គនឿយណាយក្នុងគិរីវាសនឿយណាយទ្រព្យសម្បត្តិព្រះអង្គឃើញអំពីសេចក្តីទុក្ខក្នុងវត្តអសង្សារចង់រលាស់ខ្លួនចេញចាកទុក្ខហើយព្រះអង្គឃើញពីសេចក្តីសុខរបស់ព្រះនិព្វានឯណោះចង់ធ្វើជាច្បាស់នៅព្រះនិព្វានទៅព្រះអង្គចេញបុស្សចឹងយើងនឹងក៏ដូចគ្នាដែរចូលកាន់ភ្នោះចូលត្រត្រង់នៅធម៌វិន័យហ្នឹងគឺដើម្បីរលាស់ខ្លួនចេញចាកទុក្ខដូចគ្នាអញ្ចឹងហើយក៏ដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងដែរព្រះអង្គខំប្រព្រឹត្តប្រតិបត្តិព្រះមច្ឆរិយធម៌រហូតដល់ឈ្នះកិលេសបានត្រាស់ជាប្រពុតអញ្ចឹងយើងអ្នកបួសដើរតាមផ្លូវរបស់ព្រះអង្គក៏ដូចគ្នាអញ្ចឹងដែរចូលទៅដើម្បីត្រត្រង់ធម៌វិន័យ
ណាគុណធម៌នឹងឯងថ្នាក់ត្រឹមសាមណេរឡើងទៅយើងឃើញថាយើងវាមានតម្លៃដើម្បីចូលមកប្រើប្រាស់ស្បង់ស្បៃត្រៃចីវរនឹងដែលស្បង់ស្បៃត្រៃចីវរគឺជាការចាត់ចែងរៀបចំរបស់ព្រះពុទ្ធណាយើងមើលក្នុងសាសនាក្នុងលោកនេះគ្មានសាសនាណាមួយរៀបចំឲ្យសាវករបស់ខ្លួនមានស្បង់ចីវរប្រើប្រាស់ដោយព្រះពុទ្ធសាសនាយើងទេគឺជាការចាត់ចែងរៀបចំរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់អញ្ចឹងបានថាយើងអ្នកដើរតាមមាគ៌ារបស់ព្រះពុទ្ធដើរតាមកន្លងរបស់ព្រះអង្គហ្នឹងគឺយើងចូលទៅប្រោសប្រាសស្បង់ស្បាយត្រៃចីវរហ្នឹងគឺដើម្បីធ្វើឲ្យជាក់ច្បាស់ព្រះនិព្វានដើម្បីរលាស់ខ្លួនចេញចាកទុកតែប្រសិនបើថាមិនដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានមិនប្រព្រឹត្តប្រាមចរិយាធម៌ដើម្បីរលាស់ខ្លួនចេញចាកទុកទេគ្មានតម្លៃឯណាមួយមកប្រើប្រាស់ស្បង់ស្បាយត្រៃចីវរនឹងទេនេះចំណុចទី3ចំណុចទី4គឺជាវត្ថុប្រើប្រាស់ឲ្យប្រព្រឹត្តប្រាមចរិយាធម៌របស់អ្នកបួសបានន័យថាអ្នកបួសយើងគឺប្រើប្រាស់តែស្បង់ស្បាយត្រៃចីវរនឹងឯងអត់មានដោម៉ូតអត់មានដោម៉ាដោយកាឲ្យញាតញោមចង់ដោប្រភេទមានអវែងជ្រុលទៅក៏មានមែនទេញាតញោមអវែងជ្រុលអាត្មាដូចឃើញគេទៅថតនៅចិត្តវត្តភ្នំអីកូនក្មុំគេដើរទៅប្រហែល4 5ម៉ែត្រមានអាអ្នកកំដកគេតាមមូអាសពុតនឹងដើរតាមក្រោយអាហ្នឹងហៅអវែងជ្រុលទៅថាមានអាខ្លីខ្លីជ្រុលទៅខ្លីតអាលីងទៅណាញោមបើខ្លីខ្លីតមែនតែនទៅណាអើបើថាមានអាប្រភេទម៉ូតអាម៉ូតក្រាស់ក្រាស់ទៅលោះអាម៉ូតស្ដើងស្ដើងជ្រុលទៅក៏តែមានដែរអើនិយាយពីផ្កាពីភ្ញីក្បោក្បាច់រចនាវិញអូមិនបាច់ទេអូខ្លះទៅសត្វតែរំយោលខោអាវញោមដើរចិត្តមុងហីគ្រាន់តែតាក់តែមុងហីគួយបេះហ្នឹងទៅបើវាមានម៉ូតមានម៉ាកគ្រប់បែបយ៉ាងមានក្បាច់រចនាផ្សេងផ្សេងប៉ុន្តែសម្លៀកបំពាក់របស់លោកអត់ទេញាតញោមអត់ទេសម្លៀកបំពាក់របស់លោកយើងមើលលោកប្រើប្រាស់ដើម្បីប្រព្រឹត្តប្រាមចរិយាធម៌ទៅបន់ឯណាក៏តែមកម៉ូតនឹងទៅសូត្រមន្តការគេឯណាក៏តែម៉ូតនឹងនៅក្នុងវត្តក៏តែម៉ូតនឹងហើយគ្មានវែងពេកគ្មានខ្លីពេកទេញោមបើអត់មានវែងពេកអត់មានខ្លីពេកទេតែវែងពេកខុសមែនទេលោកចាហើយបើថាខ្លីពេកខុសហើយបើពណ៌ក៏ចឹងទៀតពណ៌ដូចញាតញោមចង់ក្រហមសុទ្ធក៏បានចង់ខៀវសុទ្ធក៏បានចង់សសុទ្ធក៏បានលឿងសុទ្ធក៏បានតែពណ៌របស់លោកអត់ទេมันអាចខมันអាចសសុទ្ធมันអាចខៀវសុទ្ធมันអាចលឿងសុទ្ធมันអាចក្រហមសុទ្ធហើយมันអាចចម្រុះពណ៌ទៀតញាតញោមយើងមើលពណ៌ស្បង់ចីវររបស់លោកមើលតើពណ៌ណាដែលថាសុទ្ធក្រហមសុទ្ធក៏អត់ហើយចង់លាយពណ៌ចូលគ្នាក៏ទៅអត់ដែរចឹងស្បង់ចីវរវត្ថុប្រើប្រាស់របស់អ្នកបួសនេះគឺវាដាច់ឆ្ងាយផ្លាយចំពីវត្ថុប្រើប្រាស់របស់ក្រហស្ថរបស់អ្នកគ្រប់គ្រងផ្ទះបើនេះលោកប្រើប្រាស់ដើម្បីប្រព្រឹត្តព្រះមច្ឆរិយធម៌នឹងឯងលោកគោរពបដិបត្តិធម៌វិន័យសិក្សារៀនសូត្រទាំងសពសាយពុទ្ធសាសនាក៏លោកប្រើប្រាស់ស្បង់ស្បៃត្រៃចីវរនឹងដែរហើយទី5គឺការពៀនៅអន្តរាយផ្សេងផ្សេងយើងជាឧបាសកឧបាសិកាអ្នកដល់នៅប្រតនៈត្រៃជាទីពឹងទីរលឹកហើយមានតួនាទីនៅក្នុងការទំនុកបំរុងមើលថែទាំចំពោះប្រសង់យើងមិនអាចមើលថែទាំប្រសង់ឲ្យបានព្រឹកបានល្ងាចដោយដែលយើងថែរក្សាកូនចៅយើងអត់ទេប៉ុន្តែគ្រាន់តែយើង
ប្រគេនស្បង់ស្បៃត្រៃចីវរដល់ព្រះសង្ឃនេះដូចដែលយើងបាននៅថែទាំលោកអញ្ចឹងតើដូចដែលយើងនៅថែទាំលោកអញ្ចឹងលោកយកទៅប្រាស់ប្រាស់ទៅការពារក្តៅបានការពាររងាការពាររបបមូសខ្យល់ការពារនៅកន្ទួលការពារកមការពាររមាស់ឲ្យលោកធ្វើឲ្យលោកនឹងឯងណាមានសាច់ឈាមស្រស់ថ្លាអញ្ចឹងដូចយើងថែរក្សាកូនចៅយើងនឹងអញ្ចឹងកណេះញាតិញោមណែលោកបានប្រើប្រាស់ស្បង់ចីវរនឹងទេបានសាច់ឈាមស្រស់ស្អាតមកញោមព្រោះបានបួសដូចអាចារ្យឡែនចប់បដោយញោមញាតិញោមពួកអាចារ្យបួសអត់មានស្បង់ចីវរទេណាអត់មានអីស្លៀកទេព្រះអង្គជួនកកដាកាលទៅឥណ្ឌាចង់បួសអាចារ្យឡើយតើញោមកាលដល់ទៅ2នាក់កាលពីឆ្នាំទៅ1ណាទៅស្អាដល់ថ្ងៃមកវិញប្រហែលតែផិតវិធីកណាដោយអត់ចង់ទៅវិញមិនក៏មិនទៅវិញនៅទៅអីគេគិតចង់ចូលបួសអាចារ្យម្ដងគឺថាអូមុខនេះវាបានបួសអាចារ្យចប់ហើយញោមមានណាទៅចិត្តទេណ៎ពួកអាចារ្យវាຕົកពុកមាត់ឯងមានស្លៀកអីទាំងអស់ញោមអាត្មាលួងលោមលបួងមកបានមកវិញហ្នឹងហើយញោមមិនបីបួសអាចារ្យគេបាត់ហើយហ្នឹងអញ្ចឹងអ្នកបួសក្នុងពុទ្ធសាសនាយើងហ្នឹងបានប្រើប្រាស់ស្បងស្បៃអស់ហ្នឹងអនុមោទនាមាសំដាយមានប្រមាណប៉ុណ្ណេះសូមបញ្ចប់ប៉ុណ្ណឹងអនុមោទនាចប់ហើយញោមអើលឺកំស្រ័យបនវាដល់អនុមោទនាទៀតញោមអើយក្តៅសោះទេគួសមតើឥឡូវចប់ហើយអាត្មាលែងសួរឲ្យគេឲ្យសញ្ញាមកបាញ់មិញថាភ្លើងនៅសល់តែ10នាទីទៀតទេអស់ហើយអស់ទាំងអាហ្នឹងបើអញ្ចឹងរូតចប់ណាញោមណាតើឥឡូវមុនចប់ញាតិញោមថាតាមអាត្មាទាំងអស់គ្នាណាញាតិញោមណាតើថាលឺលឺបានស្វាងបើថ្ងៃនេះអស់ចាបរិស័ទគ្រប់គ្នាបំពេញមេត្រីរួមធ្វើកឋិនសាមគ្គីព្រួតដៃជីវរល្អក្រៃកាត់តាមច្បាប់ក្បួនមានបាតកំបិតចានស្រៈទៀនផ្លិតមជុលចេះក្រមួនថាមិនសូវលឺសាដកថងយាមឆាត់បាំងសំសួនត្រឹមត្រូវខ្នាតក្បួនក្រិតក្រមតម្រាប្រកេនព្រះសង្ឃដែលត្រង់បានគង់ចាំព្រះវស្សាគម្រប់3ខែតាមពុទ្ធដីកាត្រៃ3ដកចាភាកទី8បុណ្យកឋិនទានបុណ្យកំរមានទាននីធិបតី
1ឆ្នាំមានម្ដងតែ29ថ្ងៃតាំងពីសម័យបឋមពោធិកាលកថាពេញអង្គមានអានិសង្សប្រពៃត្រកាលដល់អ្នកដែលធ្វើវិសេសវិសាលដល់សង្ឃក្រងក្រាលអានិសង្សច្រើនក្រៃអូអោខ្លាំងណាស់ទាំងក្មេងទាំងចាស់ញញឹមប្រំប្រៃស្លៀកហូលផាមួងបាំងខ្លោះទូលត្រៃភ្លេងប្រប្រៃណីឆៃយ៉ាំនំមុខម៉ងម៉ងទីងម៉ងអ៊ូអែពេញក្រុងច្រៀងរំចាក់ថ្លុកជួបជុំបងប្អូនកូនម្ដាយឪពុកធ្វើបុណ្យរួមសោកស្រណុកតេយាសន្តោសករណាចម្រើនមេត្តាដល់គ្នានឹងគ្នាសូមឲ្យសត្វលោកសុខដុមរមនាសូមពៀវិរិយវិនិយតកងអនុមោទនីអូចាប់ហើយបើបណ្ដឹងចោះការសម្ដែងធម៌ទេសនាមានការលើសលោះខ្វះខាតយ៉ាងណាសូមប្រគល់ចាស់លោកពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីអភ័យទោសឬក្តីអនុគ្រោះមុននឹងចាប់ធម៌ទេសនាសូមលើកបុណ្យកុសលបានមែនប្រគេនដល់ប្រគុណចាស់គ្រប់ព្រះអង្គជូនដល់ពុទ្ធបរិស័ទអស់លោកទាំងអស់ដែលបានអញ្ជើញមកពីសហរដ្ឋអាមេរិកអញ្ជើញមកអំពីស្រុកខ្មែរពីរាជធានីភ្នំពេញនិងពុទ្ធបរិស័ទទាំងអស់ទូទៅបាទអញ្ចឹងសូមបានសុខចម្រើនទាំងអស់គ្នាអនុមោទនា